បដដោផ្នែកគណិតប្រធានបទទី1លោកជំទាវច័ន្ទមនីម៉ាណែតថាសូនតារាបបាក់ទឹកចិត្តគ្រូពេទ្យសមាជិកអានេះគឺជាសំណួរប្រធានបទទី2សម្ដេចផ្ញើសារទៅចូលរួមរំលែកទុក្ខមីងអ៊ុងលៀងដោយគ្រោះធម្មជាតិសុផៃសួនទឹកចំនួនណាតែមិនបានដល់ចន់សិនមិនអ្វីប្រធានបទទី3ខ្លីក្តៅហេតុអ្វីក្បួនឡានហ្គាំបលចតមុខអង្គរមិនជាប់កំណត់ត្រាពិភពលោកនេះបើយោងតាមការចែកចាយតតគ្នានៅក្នុងបណ្ដាញសង្គម Facebook ប្រិយមិត្តធនចន្ទថា Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតដោយសារតែប្រធានបទណែសួរសៃមលិតបៃលិនមានណែ3ដូច្នេះថ្ងៃនេះគ្រឿងខ្លែងគឺមាន2ទៅវិញគ្រឿងខ្លែងទី1ពាក់ព័ន្ធទៅនឹងសំណួរដែលបងប្អូនយើងគាត់សួរមកខ្ញុំរឿងតើគួរជឿជាក់ទុកចិត្តដែរឬទេដែលនិគីតួហ៊ុនសែនប្រកាសដកខ្លួនចេញពី VCL ណែសុផលហែមឯចំណុចទី2គ្រឿងខ្លែងទី2គឺនិយាយអំពីកូនសិស្សសូនតារាតវ៉ាតែតវ៉ាត្រូវណែតវ៉ាត្រូវអត់ខុសទេជាសិនទី1រមេតាគុំនិយាយឲ្យច្បាស់គេសួរថាលោកគ្រូតើហ៊ុនសែនបានដកខ្លួនចេញពីគម្រោង VCL ហ៎មែនដែរទេដកមែនហ៊ុនសែនដកមែនស៊ីនរ៉ាមែនទេតើគួរឲ្យជឿជាក់ទុកចិត្តថាហ៊ុនសែនពិតជាដកដែរឬទេដកមែនទេបងប្អូនយើងអាចចោទជាសំណួរសួរហេតុផលហេតុផលគឺប្រជាជនទូទាំងប្រទេសមិនគាំទ្រមិនមែនតែគណៈបកប្រឆាំងទេបងប្អូនជនផ្ដាច់ការនៅលើពិភពលោកយើងនេះទោះជាសាហាវយ៉ាងណាក៏ដោយលុយលុយមានអំណាចយ៉ាងណាក៏ដោយមើលទៅឃើញថាប្រជាជនមកប្រទេសគ្មានសល់ចៃមួយសូម្បីតែគោក្របីឆ្កែឆ្មាហ្នឹងក៏គាំទ្រសម្ដីរបស់ខ្លួនរាល់ការនិយាយក៏ដោយបងកណ្ដុងធំក៏មិនអាចឈរជើងរស់នៅបានដែរបើប្រជាជនស្អប់ហើយមានដឹកនាំផ្ដាច់ការគឺតែងតែស្ដាប់ពាក្យសរសើរគាំទ្រពីប្រជាជនដែលខ្ញុំនិយាយថារហូតដល់ឆ្កែឆ្មាគោក្បីមាន់ទាក៏វាពោលពាក្យសរសើរដែរហេតុអ្វីពីព្រោះតែវាខ្លាចមឿងផលនៅក្នុងរបបប៉ុលពតបងប្អូនដឹងស្រាប់ហើយគ្មាននរណាម្នាក់ដែលមិនសរសើរមិនត្រឹមតែមិនសរសើរសូម្បីតែនិយាយដើមខ្មែរក្រហមប៉ុលពតជំនាន់ប៉ុលពតក៏មិនហ៊ាននិយាយផងខ្លាចគេលោកស្ដាប់ក្រោមក្រែបលឹមឡើងអូសយកទៅកសាងប៉ុន្តែមិនមែនមានន័យថាពេលមេងលីបងមករានៅក្នុងរបបប៉ុលពតប្រជាជននឹងដែលអត់មាននរណាជំទាស់ជាមួយនឹងខ្មែរក្រហមជាមួយអាពតតតែសោះគ្រប់គ្រងប៉ុលពតទេ
ពីព្រោះមនុស្សខ្លាចហើយការពារអាយុជីវិតសន្តិសុខសវត្ថិភាពហ៊ុនលីងជិងលេងជាមនុស្សណាស់សុជាត្រូវតែនិយាយស្របតាមអវ័យដែលនៃជនផ្ដាច់ការចង់បានបច្ចុប្បន្ននៅក្នុងប្រទេសកម្ពុជាមនុស្សហ៊ុនសែនចង់បានអីគេនិយាយហ្នឹងហ៊ុនសែនចង់បានអីគេនិយាយហ្នឹងដោយសារតែពេលគាត់ហ្នឹងវាគេហៅថាវាកាច់សាហាវខ្លាំងពេកទៅរហូតដល់តែមនុស្សហ្នឹងលែងនិយាយការពិតណាអញ្ចឹងសុយសែនហ៊ុនសែនចង់បានអីហ៊ុនសែនចង់ឲ្យមនុស្សថាម៉េចមនុស្សនិយាយអញ្ចឹងប៉ុន្តែដួងចិត្តរបស់មនុស្សអត់គ្រប់ត្រទង្វើរបស់ហ៊ុនសែនទេព្រំសិទ្ធិជាពិសេសរឿងទឹកដីរឿងទឹកដីនេះ VCL 4ប្រទេសហ្នឹងសូ4សូតំបន់ត្រីកោហ្នឹងគណៈបកប្រជាជនដែលដាក់ profile ខ្ញុំសូនតារានិយាយច្រើនដងហើយមកពីខ្ញុំនិយាយតាំងពីដើមខ្ញុំថាអត់មានអ្នកណាគ្រប់ត្រទេសូហ្វីឡុកគណៈបកប្រជាជនទាំងអស់ដែលដាក់ profile គ្រប់ត្រហ្នឹងវាជាបទបញ្ជាវាជាសេចក្តីភ័យខ្លាចវាជាការធ្វើទៅតាមអវ័យដែលហ៊ុនសែនចង់បានដើម្បីការពារអាយុជីវិតសេចក្តីសុខនិងសន្តិសុខសុវត្ថិភាពនៅក្នុងប្រទេសកម្ពុជាដែលពោពេញទៅដោយសេចក្តីភ័យខ្លាចពួកគេត្រូវតែធ្វើតាមបច្ចុប្បន្ននេះណាហ៊ុនសែនចង់ឲ្យមនុស្សថាអីមនុស្សថានៅក្នុងប្រទេសកម្ពុជាប៉ុន្តែក្នុងចិត្តគេស្អប់ហើយរឿងអីផ្សេងទៀតមិនដឹងទេប៉ុន្តែបើរឿងទឹកដីណាបងប្អូនជាពិសេសរឿងខេត្តទាំង4នេះណាមនុស្សអត់គ្រប់ត្រួតបិទតែគេដូរ profile ដាក់គ្រប់ត្រួតបិទតែចិត្តមនុស្សណាស្រែកថាគ្រប់ត្រួតហ៊ុនសែនអត់តែមាត់មនុស្សស្រែកតែគ្រប់ត្រួតហ៊ុនសែនប៉ុន្តែចិត្តរបស់ពួកគេរង្គោះរង្គើហ៊ុនសែនគាត់ជាអ្នកដឹកនាំប្រទេសណា30 40 50 60ឆ្នាំហើយអេជាងកម្ពុជាគឺគាត់យល់ច្បាស់ណាស់ថាលំនឹងទុកមិនបានទេបើមហាជនស្អប់ហើយគាត់ដឹងច្បាស់ណាស់ថានៅក្នុងប្រទេសកម្ពុជាហ្នឹងអ្នកដែលនិយាយគាំទ្រគាត់ភាគច្រើនសុទ្ធតែខ្លែងខ្លាយគ្មានអ្នកដឹងច្បាស់ជាងហ៊ុនសែនទេហេតុអីចុះមកគាត់ណាខមមិនទៅចាប់ដាក់គុកដល់ផ្ទះហ្នឹងមានវិណាហ៊ានខមមិនការពិតហ៊ុនសែនគាត់ចូលចិត្តស៊ីធွာខ្លែងខ្លាយអញ្ចឹងប្រជាជនបង្រៀនហ៊ុនសែនណាឲ្យនេះឲ្យធွာខ្លែងខ្លាយទៅហ៊ុនសែនហ៊ុនសែនបច្ចុប្បន្នគាត់ពុលសែនផលិតគាត់ពុលគាត់សบายនឹងអាធွာខ្លែងខ្លាយហ្នឹងអញ្ចឹងរឿងដកនឹងគឺហ៊ុនសែនដកយូរហើយគាត់ថាគាត់មិនអាចដកភ្លាមភ្លាមនឹងដើម្បីឲ្យឃើញថាការទៀមទារបស់មនុស្សនៅខាងក្រៅនឹងវាមានអតិពលទេគេមិនសុខអញ្ចឹងជាទស្សនៈរបស់សុវណ្ណរាទេអានេះខ្ញុំនិយាយហ្នឹងគឺសួរតើបងប្អូនគួរជឿជាក់ទេតើហ៊ុនសែនដកពិតទេដកពិតអាចជឿជាក់បានចុះបងប្អូនថាអេលោកគ្រូចុះថែមស្អីទៀតហ្នឹងអានេះខ្ញុំអត់យល់ណាស់នឹងបានពីណាមកណាដល់យូរយូរទៅប្រចាំនោះនេះអង្គុយឆ្លងពីអស់ណាណាយូរយូរទៅនាំគ្នាអង្គុយវល់ជាមួយនឹងអាពាកថែមដល់តែពេលបងប្អូនទៀមទាហ៊ុនសែនដកបាតកម្មទូទាំងពិភពលោកឥឡូវទៅហ៊ុនសែនដកមែនទេហ៊ុនសែនដកដល់តែពេលហ៊ុនសែនដកបងប្អូនទៅថាអីផ្សេងទៀតអានឹងយូរទៅណាសាលអ៊ីមរ៉ានសាលអ៊ីមរ៉ានការទៀមទារបស់យើងគឺឥតប្រយោជន៍បងប្អូនការទៀមទារបស់យើងឥតប្រយោជន៍ពេលណាដែលយើងទៀមទាអីមួយហើយទទួលបានជោគជ័យប៉ុន្តែយើងប្រឆាំងជាមួយនឹងអលទ្ធផលរបស់យើងអានឹងទៅជាការទៀមទាឥតប្រយោជន៍ហើយតែហ៊ុនសែនបោកទៅលោកគ្រូបោកអានឹងជាការសន្និដ្ឋានរបស់យើងទេទោះហ៊ុនសែនបោកក៏ដោយមិនបោកក៏ដោយប៉ុន្តែជាលទ្ធផលវាដូចការទៀមទារបស់យើងអានឹងដូចកូនក្មេងកូនក្មេងទៅផ្សារ
វាទីកតុកតាស្រាប់ម៉ែទិញកតុកតាឲ្យមកវាតែបោកចោលកតុកតាតែអត់យកទេអាហ្នឹងម៉ែវាយដល់តែក្រោយមកទៀតឈប់ទិញឲ្យអាយុំទៀតស្អីក៏បទិញឲ្យដែរអាហ្នឹងដូចគ្នាបើកណាយើងលេងមែនតែនយើងនាំគ្នាបាតកម្មជុំវិញពិភពលោកនេះមួងចិនណាទៀមទាហ៊ុនសែនដកចេញពីតំបន់នេះត្រីកោនដែលនាំឲ្យបាត់បង់ប្រទេសដោយលោកសំរងស៊ីសួនសានគាត់លើកអំពីផែនទីដាច់បាកណាត់អាហ្នឹងជាការព្រួយបារម្ភយើងថាហ៊ុនសែនត្រូវទៅដកហ៊ុនសែនត្រូវទៅដកដល់ទៅពេលហ៊ុនសែនដកយើងថាអូអត់ទេយើងបោកអាហ្នឹងចោលទៀតដល់ថ្ងៃក្រោយណាបងអាយើងធ្វើអីវាអត់ប្រសិទ្ធភាពទេអត់ប្រសិទ្ធភាពទេបើនេះគេលែងស្ដាប់គេលែងស្ដាប់គេចាត់យកទុកយើងចេះតែប៉ាត់ណាប៉ាត់ណាហ្នឹងអញ្ចឹងបានជាសនារានៅក្នុងទំព័រ Facebook លោកប្រធានសំរងស៊ីណែអឺឆាំចានីក៏សួរថាយល់យ៉ាងណាដែរខ្ញុំគ្រប់ត្រខ្ញុំនិយាយច្បាស់ច្បាស់ខ្ញុំគ្រប់ត្រជឿគេថាខ្លាញ់ខ្លាយអានឹងជាការព្រួយបារម្ភជារឿងទស្សនៈរបស់យើងទេចាំមើលបន្តទៀតប៉ុន្តែទោះយ៉ាងណាក៏ដោយអ្វីដែលយើងឃើញជាក់ស្ដែងណាគេវាដូចអ្វីដែលយើងបានទៀមទាហួតកុសលបើវាដូចអ្វីដែលយើងបានទៀមទាហើយអានឹងគឺឥឡូវយើងខ្ញុំមិនដឹងថាតើយើងចង់បានអីយើងចង់បានអីឲ្យហ៊ុនសែនដកដល់ហ៊ុនសែនដកយើងទៅថាអីផ្សេងទៀតមែនទេហ៊ុនសែនទៅនោះយើងទៅថាអីផ្សេងទៀតអានឹងយូរគេលែងស្ដាប់តែហ្មងដល់គេលែងស្ដាប់ហ្នឹងអានឹងគូចាប់ហើយបងគឺយ៉ាងមែនទែនដូចរឿងខ្ញុំលើករឿងរាជនីសំលើករឿងឪកូនណែជីសេះអានឹងមានសេះមួយបើទៅសូនត្រាញ់ជាសច្ចៈធម៌បងណានិយាយការពិតមែនទេទោះរឿងគេថាអេលោកគ្រូនិយាយចឹងខ្ញុំអត់ឯកភាពអេមិនចៅទស្សនៈនោះទស្សនៈគឺវាត្រូវតែនិយាយច្បាស់អត់បងប្អូនណាសូនត្រាញ់ដែរខ្លាចនិយាយសច្ចៈធម៌គឺមិនចំណុះឲ្យការយល់ឃើញបងណាទេអានឹងវាត្រូវចេះគឺជាមេរៀនប៉ិតជាយុទ្ធសាស្ត្ររបស់នយោបាយនយោបាយបើកណាយយើងថាអឺឥឡូវធ្វើចេះស្អីគេធ្វើចឹងហើយយើងអឺអត់ទេធ្វើចេះអានេះដូចខ្ញុំលើកឧទាហរណ៍ហ្នឹងកូនក្មេងវិយមតែអានៀលខ្លួនហ្នឹងម៉ែអត់មានលុយផងចង្អុលទិញកតុកតាហ្នឹងទិញអាហ្នឹងទិញអាហ្នឹងដល់តែម៉ែទិញបានហើយមើលពីទៅទៅបោកចោលអត់យកទេយកអានោះវិញអានោះវិញអានោះទៅម៉ែថាអីអាហ្នឹងឲ្យកតុកតាມັນយកទៅយកនោះទៀតអត់ទេយកអានេះវិញជប់ទិញឲ្យបដ ாய் បងប្អូនណាអ្នកណាធ្លាប់មានកូនទិញឲ្យទាញពាត់ដាក់ឯងវិញបដ ாய் អាហ្នឹងទាញពាត់ដាក់ខ្វាច់អាហ្នឹងគឺទៅហើយលេងឯងដាក់ម៉ែដាក់ណ៎អាហ្នឹងវាដូចគ្នាឥឡូវយើងទៀមទាហ៊ុនសែនដកទោះជាដកពិតក៏ដោយដកខ្លាញ់ខ្លាយក៏ដោយប៉ុន្តែជាក់ស្ដែងយើងឃើញហើយជាផ្លូវការណ៎ចេញលិខិតដកឲ្យបញ្ជូនលិខិតរដ្ឋមន្ត្រីការបរទេសហ្នឹងទៅប្រទេសវៀតណាមនិងប្រទេសឡាវថាសូមនេះបញ្ឈប់តំណាក់តំណងបញ្ហាតំបន់ត្រីកោតអាហ្នឹងគឺត្រូវហើយបាទអត់មានអីទេបាទជាតួឲ្យយើងយល់ឃើញយ៉ាងណាជាអ្វីដែលជាយកការយល់ឃើញរបស់យើងយើងមិនអាចយកការយល់ឃើញហ្នឹងទៅជាបឋមនៅក្នុងផ្លូវច្បាប់គេមើលទៅលើជាក់ស្ដែងសិននៅក្នុងផ្លូវវិទ្យាសាស្ត្រការយល់ឃើញរបស់យើងសង្ស័យយើងទុកក្នុងចិត្តស្មានអសូនតារានឹងអត់សង្ស័យទៅទៀតទេប៉ុន្តែខ្ញុំទុកក្នុងចិត្តប៉ុន្តែអ្វីដែលជាក់ស្ដែងយើងត្រូវមោទនភាពវិញចំពោះអ្វីដែលយើងប្រឹងប្រែងទទួលបានជាជាងការដែលយើងនឹងទៅខឹងដេកមោម៉ៅជាមួយហ៊ុនសែនហ៊ុនសែនដល់យូទៅអានឹងគឺវាអត់ត្រូវណាតែខ្ញុំនិយាយលើកឧទាហរណ៍រឿងមួយអឺអើហើយកូននឹងជីសេះពីរអ្នកដើរជីទៅស្រាប់តែជួបបរិសទី1គេថាអូអានេះសេះប្រពន្ធហ្នឹងឯងអត់ចេះអាណិតគ្នាទេជីដល់តែពីរអ្នកដល់តែពេលអញ្ចឹងទៅមែនក៏ឲ្យឪនឹងចុះដឹកកូនស្រាប់តែឪនឹងចុះទៅដឹកកូនទៅស៊ីផាណាហាក
ទៅដល់ទៅបរោះទី2ជួបទៀតអូអានេះវាមានសេះវាសុកចិត្តឲ្យឪវាដើរហើយវាជីកម្នាក់ឯងនេះមកអាកូនរមិលគុណអាហ្នឹងទៅមុខទៀតដល់ចំដល់ទៅពេលតម្រូវតាមមាត់មនុស្សថាអាហ្នឹងវាត្រូវតែចុះដើរទាំងពីរនាក់ចុះដើរទាំងពីរនាក់ចុះដើរទាំងពីរនាក់ស្រាប់ទៅមុខទៀតបរោះទី3បរោះទី3ថាចំឪកូននេះឈួតទីអីវិមានខ្ទឹមចាំមានសេះមិនព្រមជីកនាំគ្នាសុកចិត្តដឹកសេះបណ្ដើដល់ទៅទៅទៀតថាចំឥឡូវធ្វើម៉េចគេថាមានសេះព្រមជីកអញ្ចឹងគេយកសេះបោះចោលស្រាប់តែយកសេះបោះចោលគេបរោះជួបបរោះទី4គេសួរថាវ៉ៃធ្វើអីហ្នឹងបោះសេះចោលហ៎យ៉ាមិនបោះសេះចោលអើជីកអីនាំវាថាចំមានសេះហើយមិនចេះប្រើមិនចេះជីកហើយអានេះនាំគ្នាទៅសុកចិត្តបោះសេះចោលអានឹងយើងត្រូវមានអីមួយច្បាស់លាស់ត្រូវមានច្បាស់លាស់ថាបើយើងនិយាយថាគេខុសអញ្ចឹងយើងត្រូវនិយាយថាអានេះត្រូវណែវាចេះដូចគណិតវិទ្យាក៏ដោយសិស្សនៅក្នុងសាលាក៏ដោយបើយើងថាអានេះខុសវាតោះតែមានអានេះត្រូវបើយើងអត់មានអីត្រូវផងអានឹងមិនមែនហ៊ុនសែនឆ្កួតទេណាយើងឆ្កួតប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍តារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គណិតសូមរាយឆ្លៅយើងហើយច្បាស់ 100% រឿងຕົកចិត្តសង្ស័យក្នុងអារម្មណ៍បងប្អូនជារឿងត្រង់ស្អីសូមបីតាសូនតារាក៏ដោយក្នុងចិត្តខ្ញុំពេលណាមិនដឹងប៉ុន្តែលក្ខណៈជាផ្លូវការជាក់ស្ដែងលក្ខណៈវិទ្យាសាស្ត្រយើងឃើញទាំងអស់គ្នាគឺដកឲ្យកុំយកអារឿងអត់ប្រយោជន៍ទៅនិយាយត្រូវតែបង្ហាញថាស្នាដៃរបស់យើងល្អអបអសាទរសរសើរប្រជាជនជុំវិញពិភពលោកសរសើរយុវជននៅកូរ៉េដែលខិតខំប្រឹងប្រែងនាំឲ្យមានការដកអានឹងល្អជាងល្អជាងអាណែទៅទៅអ្នកជីសេះដល់តែពេលលើខ្ញុំនិយាយត្រឡប់ចុះត្រឡប់ឡើងទៅចេះជីសេះអានឹងបាយ៉ាងមួយទៀតដូចកូនយើងអាយុទៅធាក់ដីទីកតបតាម៉ែទិញឲ្យអានឹងកាន់មកបោះចោលលីយកអានោះវិញទិញអានោះបោះចោលឲ្យនោះវិញអានឹងលែងមានអីពតដាក់ខ្វាច់ខ្វាច់ស្អីក៏មិនទិញឲ្យទាំងអស់អាដល់តែពេលយូរទៅឥតតម្លៃហ្នឹងបងអាការតស៊ូរបស់យើងឥតតម្លៃថ្ងៃក្រោយហ៊ុនសែនហ្នឹងគាស់ភ្នំអរ៉ាល់មនុស្សគាស់ភ្នំអរ៉ាល់លេងមនុស្សផ្អើលទាំងអស់ទូទាំងប្រទេសបើនេះតបពិភពលោកទៅឲ្យហ៊ុនសែនឈប់គាស់ភ្នំអរ៉ាល់ហុនសែនឈប់គាស់បើយើងទៅថាឲ្យផ្សេងទៀតអាហ្នឹងវាតើអ្វីទៅដែលហៅថាត្រូវបើយើងថាអាហ្នឹងខុសតើអ្វីទៅដែលហៅថាត្រូវបើយើងរកអាត្រូវមិនឃើញយើងគិតតែពីខុសអាហ្នឹងដូចខ្ញុំថាយើងមិនមែនហ៊ុនសែនឈួតទេណាយើងឈួតហើយគ្រឿងខ្លែងទី2 dealer pitch លៀងអេងៀតម្សិលមិញខ្ញុំនិយាយអំពីកូនប្រុសឧត្តមសេនីយ៍ណែរដ្ឋលេខាអគ្គដូចជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការមិនដឹងនេះក្រសួងមហាផ្ទៃម្នាក់នៅប្រទេសអូស្ត្រាលីអាងឪមានអំណាចអូននេះការបើកឡានបុកមនុស្សស្លាប់ហើយជាប់គុក12ឆ្នាំក្រោយអនុវត្តទោសត្រូវបណ្ដឹងចេញពីកម្ពុជានិងបណ្ដឹងសំទុបបណ្ដឹងចេញពីប្រទេសអូស្ត្រាលីលែងឲ្យជន់ដីណាអូស្ត្រាលីអស់មួយជីវិតអូននេះកាពេលនោះមានតែខ្លះអត់ទាន់ដឹងណាខ្ញុំទៅវត្តព្រឹកមិញណាខ្ញុំនិយាយរឿងនឹងមានខ្លះគេទើបតែដឹងប៉ុន្តែគ្រឿងខ្លាយម្សិលមិញនឹងមានកូនសិស្សសូនតារាម្នាក់គាត់តវ៉ាដោយខ្ញុំលើកឧទាហរណ៍រឿងភិតតកសាហាវមរុខដែលមុននឹងស្លាប់គេត្រូវកាត់ទោសប្រហារជីវិតគឺគាត់សុំពេលសរសេរលិខិតទៅម្ដាយហើយគាត់បានរៀបរាប់ពីសកម្មភាពរបស់គាត់តែលិខិតហ្នឹងខ្ញុំមិននិយាយឲ្យល្អិតដូចសាច់រឿងឯងសាច់រឿងគេនិយាយត្រូវជាងគាត់ណាសូនរាជាឧទាហរណ៍
ក៏មានកូនសិស្សសូនតារាមានថាលោកគ្រូសុំតវ៉ាខ្ញុំអត់ឯកភាពទេព្រោះម៉ៅថាម្ដាយនឹងថ្នមកូនណានឹងបណ្ដាលឲ្យកូនខូចអត់មានទេគាត់លើកឧទាហរណ៍ដូចជាម្ដាយពងជីវកិច្ចគាត់ថាអូលោកគ្រូម្ដាយពងជីវកិច្ចណាស្រឡាញ់កូនថ្នមកូនដូចកែវដូចពេជ្រណាកំពងជីវកិច្ចនឹងនិយាយពីឆ្លាតរៀនបកតែខ្លៃទៅជីវវិជ្ជបណ្ឌិតអានឹងលោកគ្រូថាអញ្ចឹងខុសហើយខ្ញុំមិនឯកភាពទេខ្ញុំមិនគាំទ្រទេអារឿងថាមកពីម៉ែថ្នមម៉ែឪស្រឡាញ់នឹងនាំឲ្យកូនខូចមិនមែនទេហើយគឺគាត់ស្រឡាញ់កូនគាត់មនុស្សនិយាយអញ្ចឹងណាច្រើនតែមនុស្សមានបេះដូងល្អអានឹងកូនសិស្សសូត្រាណាមនុស្សដែលតវ៉ាជាមួយសូត្រាតែតវ៉ារូបភាពបែបហ្នឹងច្រើនតែជាមនុស្សមានបេះដូងមនុស្សធម៌ល្អហេតុអីពីព្រោះបើជាគាត់នឹងស្រឡាញ់កូនបងប្អូនគាត់ថ្នមកូនជាមួយហើយដូចសូនតារាសូនតារាស្រឡាញ់ក្មេងនោះណាខ្ញុំអត់ចូលចិត្តណាវាយក្មេងទេស្រឡាញ់ក្មេងមើលគាត់ទៅថាអញ្ចេះគ្នាអសរសិលនឹងគឺមានពាក្យពេចន៍របស់គេហើយខ្ញុំមិនចង់សម្ដៅខ្ញុំអត់ចង់សម្ដៅថាកូននោះខូចដោយសារតែឪពុកម្ដាយស្រឡាញ់ថ្នាក់ថ្នមឡើយមិនមែនទេគឺកូនខូចជាផ្នែកមួយមិនមែនទាំងស្រុងទេដោយសារតែឪពុកម្ដាយនឹងទំរើសតាមចិត្តរបស់វានោះរាហៀងទំរើសតាមចិត្តរបស់វាការស្រឡាញ់ថ្នាក់ថ្នមមិនបានធ្វើឲ្យក្មេងខូចទេគឺធ្វើឲ្យកូននឹងកក់ក្ដៅមានសីលធម៌មានវិន័យល្អទៅវិញទេប៉ុន្តែគ្រាន់តែយើងបែងចែកឲ្យច្បាស់ថាអ្វីទៅដែលហៅថាការស្រឡាញ់ថ្នាក់ថ្នមណាស្រឡាញ់ថ្នាក់ថ្នមកូនអ្វីទៅដែលហៅថាស្ដីប្រដៅការប្រដៅកូនមិនមែនចាំបាច់តទៅទាត់ទះចាប់បោចសក់ទេណាគឺជាការអប់រំណែនាំប្រាប់កូនថាកូនអានេះគេបង្ហាត់កូនឲ្យសុភ័ក្រគេបង្ហាត់កូនឲ្យមានសិលធម៌គេបង្ហាត់កូនថាកូនអានេះត្រូវកូនអានេះខុសកូនកូនឯងកុំនិយាយពាក្យនេះកូនកូនឯងនិយាយពាក្យនោះខ្ញុំចង់និយាយចេះយើងមិនអាចដឹងថាគ្រូសាពងជាងកាច់គាត់ដែលអប់រំដែលស្រឡាញ់កូនថ្នាក់ថ្នមល្អហ្នឹងវាជាវប្បធម៌មួយដែលយើងគួរយកគំរូគឺឪពុកម្ដាយត្រូវផ្ដល់សេចក្ដីស្រឡាញ់ថ្នាក់ថ្នមមិនត្រូវវាយដំប៉ះកូនទេមិនត្រូវទៅវាយកូនមិនត្រូវអីទេប៉ុន្តែនៅក្នុងគ្រួសារអានឹងជារឿងខាងក្រៅដែលយើងមើលឃើញនឹងភ្នែកប៉ុន្តែនៅក្នុងគ្រួសារគេយើងមិននឹងដឹងថាគេស្ដីបដៅកូនគេថាម៉េចគេមិនស្ដីបដៅកូនគេផ្សាយផ្ទាល់ដូចគេឆ្លោះគ្នាមួយប្ដីប្រពន្ធឯណាមនុស្សដែលមានសេចក្ដីថ្លៃថ្នូរគេស្ដីបដៅកូនគេខាងក្រៅនឹងគេអោបគេថើបគេលើកទឹកចិត្តគេសរសើរគេស្រឡាញ់កូនប៉ុន្តែនៅក្នុងផ្ទះទោះគេមិនវាយក៏ដោយគេត្រូវតែប្រាប់ថាកូនអានេះត្រូវអានឹងគេហៅថាគ្រួសារដែលមានសុជីវធម៌ណាកូនអានេះត្រូវកូនអានេះខុសអេកូនមិនត្រូវធ្វើអញ្ចឹងទេឧទាហរណ៍ថាកូនណាឬកបិតទៅចាក់ក្មេងគ្នាវាទៅចាក់ក្មេងគ្នាវាទៅស្រាប់តែម៉ែឪគេមកយើងទៅកាន់កូនជើងកូនយើងកូនគេលបួកដាច់ដៃទៀតហើយយើងថាអេកូននឹងចាក់ប្រវត្តិនឹងទៅប្រាប់កូនថ្ងៃក្រោយចាក់វាចំពោះចាក់អាហ្នឹងគេចង់និយាយចេះគេចង់និយាយថាមិនត្រូវប្រាប់ថាកូនទោះជាកាន់ទៅកូនកូនមិនអាចទៅលេងកបិតកុំចាក់គេមិត្តភ័ក្ដិកូនបានចំណៃមួយយ៉ាងផានពួកម៉ែមិត្តភ័ក្ដិកូនបានចំណៃកូនត្រូវចែកបងប្អូនខ្ញុំធ្លាប់កាលនៅភ្នំពេញខ្ញុំធ្លាប់នៅជាមួយប្អូនជាដូនមួយខ្ញុំណែបានប្រហែលជា 3-4 ឆ្នាំដែរក្រោយមកទៀតគឺលែងស្ថិតនៅក្រោមការគ្រប់គ្រងរបស់ខ្ញុំហើយគួរឲ្យសោកស្ដាយជាទីបំផុតក្មេងដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់សូនតារាគឺល្អមិនទាន់មានអ្នកខូចមកខ្ញុំធ្លាប់គ្រប់គ្រងក្មេងៗប៉ុន្តែប្អូនជាដូនមួយខ្ញុំម្នាក់
ស្ថិតនៅក្រោមការគ្រប់គ្រងខ្ញុំ4ឆ្នាំ5ឆ្នាំពេញបងប្អូន4ឆ្នាំ5ឆ្នាំពេញណាការអប់រំរបស់ខ្ញុំគឺឲ្យចិត្តល្អបានរបស់ក៏ដោយមានម៉ែឪខ្លះខ្មែរយើងបាននំហ្នឹងថាហេហែងកុំឲ្យចែកនោះខ្ញុំអត់ទេខ្ញុំបង្រៀនប្អូនហ្នឹងឲ្យចិត្តល្អមកឲ្យចែកឃើញឃើញតែណាអីមានហូបអត់ហូបអីរបស់មួយបើថាមាន3នាក់ដាច់ខាត់មិនអាចហូបម្នាក់ឯងបានខ្ញុំបង្រៀនប្អូនខ្ញុំចឹងបើខ្ញុំអត់ដែលមានកូនខ្ញុំបង្រៀនថាចឹងនៅភ្នំពេញខ្ញុំប្រាប់តែម្ដងដែរអើយខ្ញុំថាបើមានពួកម៉ាក់3នាក់អត់ចែកតិចចែកស្មើហើយពេលដែលវាជួបពួកម៉ាក់វាមកលេងផ្ទះខ្ញុំឲ្យធ្វើឲ្យខ្ញុំមើលខ្ញុំថាខ្ញុំឲ្យរបស់ទៅវាខ្ញុំឲ្យរបស់ទៅវាហើយពួកម៉ាក់វា3នាក់ហ្នឹងវាចាំសម្ដីខ្ញុំវាហែកស្មើបងប្អូនវាហែកស្មើមួយទៀតរឿងថារឹសរបស់បានខ្ញុំអត់ឲ្យរឹសទេព្រោះមនុស្សអត់ខ្លាយជាអ្នកមានន័យហ្នឹងរឹសលុយបានអីខ្ញុំអត់ឲ្យរឹសទេខ្ញុំថារឹសបានពីតាណាយកទៅដាក់ទៅតាណោះអូនតិចថាបាន1000ឲ្យស្ដាយឲ្យវាចោលទេបងប្អូនរឹសលុយបានណាក្មេងខ្លះវាលួចលុយគ្នាឬក៏លួចលុយម៉ែដល់តែពេលចឹងទៅវាថារឹសបានវាមានលុយអាណាដល់តែជ្រុះតាមផ្លូវរហូតដល់ណាសូនរាបាននេះណាហើយគេអវ័យទេខ្ញុំនិយាយប្អែមថាអូនទៅវាស្ដាប់ខ្ញុំថាអូនណាយើងត្រូវចែកគ្នាចែកយើងត្រូវធ្វើចែករបស់ញ៉ាំណាត្រូវឲ្យវានឹងចេះស្រឡាញ់មនុស្សឲ្យវានឹងចេះបងប្អូនមនុស្សយើងណាចេះចែករំលែកធ្វើអំពើល្អពង្រៀនក្មេងឲ្យមានមនុស្សធម៌ជាមួយមនុស្សជុំវិញខ្លួនអត់ដែលក្រលហានធ្លាក់នរកទេនៅលើលោកនេះមិនដែលមានមនុស្សដែលមានចិត្តសប្បុរសណាធ្លាក់នរកទេបងប្អូនអត់ដែលមានមិនដែលមានមនុស្សដែលមានចិត្តសប្បុរសធ្លាក់នរកទេកុំបង្រៀនឲ្យកូនទៅឈ្នះអ្នកដតីប៉ុន្តែឲ្យជៀសម្នាក់មានការពារខ្លួនដល់ខ្ញុំមិនដឹងទេអានេះជាទស្សនៈរបស់សូនតារាណាអញ្ចឹងប្រៃជាមិត្តកូនសិស្សសូនតារាម្នាក់នឹងគាត់និយាយនឹងបែបគាត់យល់ច្រឡំមកលើខ្ញុំបើនេះខ្ញុំត្រូវតែថាប៉ុន្តែមនុស្សមនុស្សបេះដូងល្អទេរឿងឪពុកម្ដាយស្រឡាញ់បីបាច់ថ្នាក់ថ្នមថែរក្សាកូនជារឿងត្រឹមត្រូវកក់ក្ដៅសុខចិត្តឪពុកម្ដាយត្រូវផ្ដល់ពួកកូនត្រូវសុខចិត្តបើនេះប៉ុន្តែការអប់រំមានន័យថាជាការប្រាប់ថាកូនកុំធ្វើអញ្ចេះកូនធ្វើអញ្ចេះអានេះត្រូវអានោះត្រូវកូនស្រឡាញ់គ្នាអញ្ចេះអាហ្នឹងជាងយើងមិនដឹងថាក្នុងក្រុមគ្រួសារពងជីវកិច្ចទៅគេបានណែនាំកូនយ៉ាងម៉េចអ្វីដែលសូនតារានិយាយនឹងគឺនៅក្នុងសាច់រឿងនោះម្ដាយមិនបានប្រាប់ថាពេលទៅទីហោថាកូនណែលួចលុយកូនទៅលួចលុយគេម៉ែអត់មានបានទៅប្រាប់ថាកូនខុសហ្នឹងណាម៉ែទៅកាន់ជើងកូនហើយប្រាប់ថាកូនឯងយកលុយទៅលាក់កុំឲ្យប្រយ័ត្នអានឹងឃើញមកវាយអានឹងឯងខ្ញុំចង់និយាយទៅចេះពេលដែលឃើញក្មេងនឹងវាទៅលួចរបស់គេយកមកដាក់ឧទាហរណ៍វាទៅផ្សារឃើញរបស់ក្មេងដូចគ្នាអ្នកចាំទីឃើញរបស់ក្មេងដូចគ្នាវាស្រឡាញ់វាលួចយករបស់នោះមកលេងនៅផ្ទះម៉ែត្រូវប្រាប់ថាកូនមិនមែនរបស់កូនទេអានេះខ្ញុំចង់និយាយចេះមែនទេក្នុងសាច់រឿងខ្ញុំចង់និយាយថាតែកូនបានវាណាលក្ខគុណខ្លួនទៅនោះក៏មកវាឃើញពេលម៉ែវាមកសួរអីកូនឯងប្រាប់ថាអត់ឃើញមាននៅក្នុងស្រុកខ្មែរយើងអាចមានចឹងកូនលួចលេងរបស់គ្នាទៅយកទៅលាក់ម៉ែសួរទៅមានឃើញឡានណានេះទេវាថាលេងជាមួយនោះវាបាត់ទៅអូអញមិនដឹងទេចង់មើលងាយអញថាកូនអញលួចអានឹងងើយដែលខ្ញុំនិយាយថាខុសណាការស្រឡាញ់បីបាច់ថែរក្សាថ្នាក់ថ្នមជារឿងល្អណាស់ចូលបងប្អូនធ្វើចំពោះកូនកូនទៅប៉ុន្តែត្រូវអប់រំប្រាប់វាថាអវ័យខុសអវ័យត្រូវអវ័យធ្វើអវ័យមិនធ្វើត្រូវបង្រៀនឲ្យកូននឹងមានកត់អក្រមសីលធម៌និងមានវិន័យតាំងពីតូចទៅពេលនឹងកូនយើងខ្លាចជាតួអង្គល្អនៅក្នុងសង្គមហ្នឹងបងប្អូនគ្រូសាជាគ្រូទី1ឪពុកសាលារៀនជាគ្រូទី2ព្រៃចម្រិតបានសន្តា share វេរ៉ូនីកទៅកាន់ព្រៃចម្រិតដីទៀតទូរទស្សន៍សូនតារាស្រាច់ខោជន់ផ្ដាច់ការអាសនាប៉ាប៉ាឡូផ្លាស់ប្ដូរផ្នត់ចម្រិតសង្ឃឹមថាកូនសិស្សសូនតារាអ្នកតវ៉ានឹង
មើលវីដេអូហ្នឹងណាម្ដងទៀតប្រធានបទទី1ប្រធានបទ3ខ្ញុំនេះខ្ញុំនិយាយពុះខ្លីខ្លីទេសាវាបតិកលាគ្នាខ្ញុំថ្ងៃមុនបាននិយាយអំពីរឿង logic សច្ចធម៌ជា1គ្រូពេទ្យស្ម័គ្រចិត្តគឺជានយោបាយសុខសាន្តមិនមែនជាមនុស្សធម៌ទេបើពិតជាចង់ជួយមនុស្សមែនយើងកាន់អំណាចយើងកាន់ប្រទេសជាតិគេឲ្យយើងទៅចាត់ចែងប្រទេសជាតិយើងត្រូវតែប្រើអំណាចនឹងដើម្បីពង្រឹងលើកស្ទួយវិស័យសុខាភិបាលគ្រប់មូលដ្ឋានគង់ចំណាយពេលដឹកមនុស្សខ្ជះខ្ជាយទៅធ្វើកិច្ចការខាងក្រៅបើយើងពិតជាមានឆន្ទៈធ្វើការដាច់បាយដាច់ទឹកមែនត្រូវតែមានឆន្ទៈធ្វើការនេះឲ្យអស់ចិត្តបើយើងបំពេញកាតព្វកិច្ចពង្រឹងសេវាតំបន់មូលដ្ឋានវិស័យសុខាភិបាលតាមរយៈក្រសួងសុខាភិបាលតាំងពីថ្នាក់ភូមិឃុំស្រុកខេត្តរហូតដល់ថ្នាក់ជាតិណាពេលនោះដូចជានៅស្រុកបារាំងដូចជានៅស្រុកថៃដូចជានៅស្រុកអាមេរិកអីអត់ចាំបាច់មានដុកទ័រដើរធ្វើរោងតាមភូមិហៅមនុស្សបងអង្គុយចាក់ច្មុកទេនៅបងប្អូនត្រូវដឹងអានឹងជា logic ជាសច្ចធម៌មួយហើយការដែលដឹកមនុស្សទៅធ្វើរោងដើរតាមភូមិអានឹងវាជាបែបមនុស្សធម៌មិនខុសទេប៉ុន្តែដូចសូនតារាថាចឹងបើនៅក្នុងសម័យ Covid ត្រូវប៉ុន្តែបើសម័យឥឡូវមនុស្សប្រទេសកម្ពុជាអត់មានអាសន្នអីផងពេទ្យអត់មានចលក៏ពេទ្យខ្លះអត់មានចលដេកអត់មានគ្រែដេកផងរឿងអីបានជាគ្រូពេទ្យត្រូវដើរទៅតាមផ្ទះមនុស្សពេទ្យឈឺមនុស្សទៅពេទ្យតែគ្មានអ្នកណាឈឺនៅផ្ទះទេមិនចាំបាច់ដើរទៅផ្ទះជឿ logic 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 សច្ចធម៌ត្រឹមត្រូវត្រឹមត្រូវមនុស្សឈឺគឺមិននៅផ្ទះទេបងប្អូនណាគាត់ថាឈឺថ្មិញបន្តិចនឹងគឺបងប្អូនទៅពេទ្យថ្មិញមកហើយឧទាហរណ៍យើងមានពេទ្យថ្មិញណាគាត់ថាបងប្អូននឹងឈឺចុកឆ្អល់ពោះបន្តិចនឹងឲ្យកូនទៅទិញថ្នាំរៀបបាត់ហើយមនុស្សអត់ឈឺបានវានៅផ្ទះហើយចុះពេទ្យដើរទៅតាមផ្ទះទៅមើលអីអានឹងគឺជានយោបាយប្រជាពិធដ្ឋមនុស្សធម៌តែប៉ុណ្ណោះយាមខ្លឹកមែននេះគេរាល់មនុស្សធម៌ទាំងអស់បងប្អូនមិនមែនសុទ្ធតែជាមនុស្សធម៌ទេមនុស្សធម៌ខ្លះជាអាជីវកម្មទេខ្ញុំរែកស្រាប់ខោចង់បង្ហាញផ្លូវទៅតែឯងឲ្យដើរផ្លូវត្រឹមទៅឲ្យដើរផ្លូវត្រឹមទៅមែននេះថាបើយើងមានគុណិតមានសមត្ថភាពយើងមិនត្រូវទៅធ្វើរឿងដែលអត់ប្រយោជន៍ចឹងទេរឿងនឹងប្រយោជន៍តិចណាវាអត់ទេជារឿងនយោបាយជារឿងយកមុខជារឿងបោកប្រាស់ប្រជាពិធដ្ឋប្រជាជននឹងសុខសាន្តឯរឿងជាក់ស្ដែងមនុស្សតែឈឺទៅពេទ្យបើយើងមានទឹកចិត្តណាគឺត្រូវដូចខ្ញុំនិយាយនឹងពង្រឹងពង្រឹងគុណភាពវិស័យសុខាភិបាលទៅវាស្វ័យប្រវត្តិហើយបងប្អូនអត់ចាំបាច់មានមនុស្សដើរតាមភូមិធ្វើរោងដូចធ្វើបននេះដូចដល់យូរយូរទៅអានឹងមិនមែនគ្រូពេទ្យស្ម័គ្រចិត្តដើរព្យាបាលមនុស្សតាមភូមិគឺគ្រូពេទ្យស្ម័គ្រចិត្តធ្វើបនជំងឺពួកអានឹងមានហត្ថៈមានរោងមិនទៅជាបនជំងឺពីនោះនាយក្រមគាត់បានចេញវីដេអូឆ្លើយតបជាមួយខ្ញុំខ្ញុំបានស្ដាប់ពីដើមដល់ចប់អានេះខ្ញុំបាននិយាយភាសាដដែលហើយលោកជំទាវពេជ្រច័ន្ទមនីហ៊ុនម៉ាណែតគាត់បានណេះ comment និង share ហើយថាសូនតារា
គាត់មិននិយាយឈ្មោះចំទេប៉ុន្តែ share គាត់ដូចសន្តរាបើនិយាយក្រឹមគាត់និយាយពីសន្តរាបំបាក់ទឹកចិត្តរបស់គ្រូពេទ្យស្ម័គ្រចិត្តហើយមានតបខ្មោចជាច្រើនបានចូលខមមិនគ្រប់ត្រជារឿងធម្មតាខ្ញុំបាននិយាយរឿងអ្នកគ្រប់ត្រនៃប្រជាជនទេធម្មតាគឺវាត្រូវចឹងហើយហើយគាត់បានពិពណ៌នារៀបរាប់ពីមន្ត្រីមួយចំនួនចរិយាសម្រាប់ធម្មជាតិដែលជាគ្រូពេទ្យខ្លះអត់យាមខូងភ្នែកខ្លះអត់ធ្វើការសៅអាទិត្យចំណាយពេលជាមួយក្រុមគ្រូសាចំណាយពេលអីទេសុខចិត្តលះបង់នេះមកដើរព្យាបាលចេញពីបេះដូងស្ម័គ្រចិត្តចេញពីឧត្តមគតិដើរតាមភូមិលះបង់ពេលវេលាគួរឲ្យគោរពគួរឲ្យមានតម្លៃគឺជាការងារមនុស្សធម៌ដ៏ឧត្តមខ្ញុំជម្រាបថាចេះរាល់មនុស្សធម៌ទាំងអស់វាបើវាបង្កប់នៃនយោបាយនិងពាណិជ្ជកម្មនៅក្នុងហ្នឹងអានឹងគេហៅអាជីវកម្មបើនយោបាយគេហៅអាជីវកម្មនយោបាយបើអាជីវកម្មគេហៅអាជីវកម្មបងប្អូនត្រូវកុំភ្លេចថាមិនមែនមនុស្សធម៌ទាំងអស់សុទ្ធតែជាមនុស្សធម៌ទេមែនទេមនុស្សធម៌ខ្លះជារឿងនយោបាយជារឿងប្រជាពិធជារឿងបោកមនុស្សឲ្យមនុស្សនឹងមើលឃើញថាខ្លួនឯងជាទេវតាតាមពិតមិនមែនទេជាគេបោកបញ្ឆោតអារម្មណ៍របស់មនុស្សទេរឿងជួយមនុស្សពិតប្រាកដគឺត្រូវតែបង្កើតប្រព័ន្ធជួយមនុស្សឧទាហរណ៍ថាដូចខ្ញុំនិយាយរឿងហ៊ុនសែនគាត់ចង់ជួយមនុស្សម្នាក់យាយតាចាស់ជរាម្នាក់ទៅសង់ផ្ទះឲ្យលុយណែ1000ដុល្លារក3បាវមី10កាច់មី10កាច់គេថតផ្សាយទូទាំងប្រទេសថាអូសម្ដេចមានគុណធម៌ណាប៉ុន្តែបើសូនតារទៅដឹកនាំប្រទេសខ្ញុំត្រូវបង្កើតប្រព័ន្ធច្បាប់មួយថាមនុស្សដែលចាប់ពីអាយុ70ឆ្នាំទៅត្រូវទទួលផលអីខ្លះអញ្ចឹងខ្ញុំអាចជួយបានមនុស្សទូទាំងប្រទេសទាំងអស់ឲ្យតែមានអាយុ70ឆ្នាំឡើងទៅអត់ចាំបាច់តែជួយនិយាយផ្ទះតាពីហ្នឹងហើយមិនចាំបាច់មានខ្ញុំផងខ្ញុំនឹងត្រូវគេបានចារឹកថាសម័យសូនតារាមានច្បាប់មួយដូចនៅប្រទេសបារាំងហើយបានជាមានមនុស្សដាក់នៅក្នុងអាវាមានកិត្តិយសណាដោយសារសម័យហ្នឹងវាមានប្រធានាធិបតីមួយបានបង្កើតអាប្រព័ន្ធមួយហើយគេអត់ដឹងមានមនុស្សទៅហឹកហែកអីទេអានេះខ្ញុំចង់និយាយតែចេះណានេះបន្ទាប់មកថាសូនតារាគឺជាអ្នកបំបាក់ទឹកចិត្តខុសសូនតារាជាអ្នកលើកទឹកចិត្តតែជាអ្នកលើកទឹកចិត្តមិនមែនជាអ្នកបំបាក់ទឹកចិត្តទេប៉ុន្តែសូនតារានិយាយថាអាធ្វើនឹងវាអត់បានផលទេហើយតែមកខ្ញុំថាចឹងអ្វីដែលលោកជំទាវចន្ទមនីគាត់លើកឡើងអំពីកិច្ចខិតខំប្រឹងប្រែងគាត់លើកទឹកចិត្តថាវិជ្ជបណ្ឌិតខ្លះនេះម៉ោងយាមខំអត់ហ៊ានយាមឯឡើងខ្មៅភ្នែកទាំងយប់មកបលជប់ឡើងយាមខ្មៅភ្នែកព្រលឹមឡើងអត់ហ៊ានទេដើម្បីទៅជួយសមាជិកអអ្នកខ្លះសៅអាទិត្យត្រូវចំណាយពេលជាមួយប្រពន្ធកូនអត់ទេត្រូវចំណាយមកអញ្ចឹងអវាគឺជាការលះបង់ការលះបង់ដែលអត់បញ្ញាដែលខុសបងប្អូនណាគឺស្មើនឹងព្យាយាមផ្លុំកង់ឡានណាផ្លុំខ្ចូលចូលកង់ឡានផ្លុំខ្ចូលចូលកង់ឡានខ្ញុំឃើញនេះគ្រូពេទ្យស្ម័គ្រចិត្តណាខ្ញុំឃើញលោកជំទាវច័ន្ទមនីហ៊ុនម៉ាណែតណាគាត់ទៅផ្លុំខ្ចូលដាក់កង់ឡានគាត់ឃើញអាឡានធំអាឡានកុងតឺន័រហ្នឹងវាបែកកង់ទៅឃើញក្រុមគាត់ហ្នឹងខំប្រឹងផ្លុំនាំគ្នាអោនផ្លុំពូតសូនរាថាអត់ទេនិយាយថាឯងមិនក៏មើលងាយមនុស្សសុធនេះក៏មើលងាយកិច្ចខិតខំប្រឹងប្រែងបើឯងមិនបានជួយអីមិនបានជួយផ្លុំខ្ចូលចូលកង់ឡានទេមែនទេឯងក៏អង្គុយទើសថាសូនរាថាផ្លុំនឹងណាផ្លុំទៅកើតកឡោតែនទៀតណាក៏វាអត់មានខ្ចូលនៅក្នុងឡានដែរគឺវាអត់ដែរគឺត្រូវទៅសពសូនរាប្រាក់ម៉ាស៊ីន
ប្រាប់ម៉ាស៊ីនអាប្រព័ន្ធមួយថាអត់ទេមែនទេហានភេតអាកង់ឡានហ្នឹងណាក្រុមការងារហ្នឹងមកដបងទៅផ្លុំនឹងផ្លុំមកមិនណែក៏វាអត់តឹងណាឡានហ្នឹងវាអត់តឹងទេកើតក្លោតេនទៅម្នាក់ម្នាក់ផ្លុំទៅហើមផ្គៀមគ្រប់គ្រប់គ្នាដើរមកឡើងឯណាដូចអីហ្នឹងគឺវាអត់ទៅរួចតែអាហ្នឹងគេហៅលះបង់អត់ត្រូវនេះលះបង់អត់បញ្ញាត្រូវធ្វើម៉េចត្រូវទៅហៅជាងហើយបច្ចុប្បន្នគេមានអាម៉ាស៊ីនបូមហ្នឹងគេដឹកតាមគោយន្តបានណាបើយើងនៅហ្នឹងត្រូវហៅជាងអូអាម៉ាស៊ីនគោយន្តមកបាញ់ចូលបាញ់ខ្យល់ចូលទៅគេថ្លឹងគេមានកឡូគេមកដល់ម៉ានាទីពុំស៊ូទៅតែកន្លះនាទីម៉ានាទីហ្នឹងគេដឹងអត់ដើរតាមណាអានេះខ្ញុំចង់និយាយទៅចេះខ្ញុំចង់និយាយទៅចេះចឹងអរគុណសូនតារាទៅហើយណាគ្រូពេទ្យទាំងអស់ហ្នឹងក៏មិនប្រកាសទៅស្ម័គ្រចិត្តដែរគឺសិតតែអាចអ្នកខ្លះគំរាមកំហែងថាឯងបើមិនចុះទៅប៉កាត់ដេញតំណែងទេគឺសិតតែដាក់បញ្ជាទៅតាមខេត្តតាមឃុំថាពីព្រោះមនុស្សទៅធ្វើការក្នុងមន្ទីរពេទ្យយើងមានមន្ទីរពេទ្យឃុំយើងមានមន្ទីរពេទ្យស្រុកយើងមានមន្ទីរពេទ្យខេត្តណាខាត់ណាប់ដែលត្រូវពង្រឹងដែលត្រូវបំពេញសេវាកម្មឲ្យប្រជាជនពេទ្យឈឺក៏ទៅហើយចាំបាច់ទៅកោះទ្វារទៅកោះទ្វារធ្វើរោងបំទៅតាមផ្ទះទៅធ្វើរោងអាហ្នឹងវាឥតប្រយោជន៍វាចំណាយកម្លាំងឥតប្រយោជន៍បើយើងមានឆន្ទៈយើងមានកម្លាំងអាហ្នឹងគឺធ្វើដូចសូនតារាល្អមិនមែនលើកមិនមែនបំបាក់ទឹកចិត្តទេលើកទឹកចិត្តមួយទី2បានណែសនហាចន់នេះសន្តានតើអ្នកឯងអាចបញ្ជាក់ថាក្រៅតែពីនិយាយថាខ្ញុំបំបាក់ទឹកចិត្ត my freedom តើអ្នកឯងអាចបញ្ជាក់ថាសូនតារានិយាយខុសអត់ខ្ញុំអាចនិយាយថាអ្នកឯងខុសតើតើអ្នកឯងអាចនិយាយថាសូនតារាខុសខុសអីត្រូវនិយាយថាខុសអីនេះបើខ្ញុំថាអ្នកឯងជារដ្ឋាភិបាលអ្នកឯងដឹកនាំប្រទេសគេឲ្យអ្នកឯងទៅដឹកនាំប្រទេសគេឲ្យដាវទៅអ្នកឯងសម្រាប់កាប់អ្នកឯងបែរទៅជាមិនយកដាវកាប់អ្នកឯងយកថ្មិញទៅខំយកថ្មិញទៅខំទៅព្រៃគេឲ្យបថៅមួយគេឲ្យបថៅណាដើម្បីទៅកាប់អូអ្នកឯងទៅដល់យកបថៅទៅຕົកយកថ្មិញទៅខំមែនទេយើងមានបថៅយើងត្រូវប្រើបថៅបថៅគឺអីអំណាចដឹកនាំប្រទេសអ្នកឯងកាន់សេដ្ឋកិច្ចអ្នកឯងកាន់ក្រសួងសុខាភិបាលអ្នកឯងត្រូវប្រើអំណាចក្រសួងសុខាភិបាលហ្នឹងអ្នកឯងត្រូវប្រើអាប្រព័ន្ធសុខាភិបាលហ្នឹងឲ្យខ្លាំងខ្លាសក្តានុពលបង្វែរយកគ្រូពេទ្យដែលដើរពភពភ័យធ្វើរោងតាមភូមិហៅមនុស្សទៅក្រឹកក្រែងហ្នឹងទៅពង្រឹងឲ្យគាត់ហ្នឹងតាមវិស័យសុខាភិបាលអាវិស័យសុខាភិបាលនោះមនុស្សទៅទុកចោលងាប់ឬស្លាប់ឬទុកមែនទេអាមកកុកមកកដីប្រជាជននឹងអត់មានលុយនៃអត់ហ៊ានទៅមន្ទីរពេទ្យនឹងក្រីក្រដេកស្លាប់នៅផ្ទះមកកុកនៅស្រុកខ្មែរបច្ចុប្បន្ននឹងផឹកថ្នាំរុះឈើផឹកនៃសែនអ្នកតាជន់រិះស្លាប់មកកុកមិនទៅនេះផងពេលដែលមនុស្សឈឺអាហ្នឹងគេហៅដើរមើលដើរលេងដើរមើលជំងឺលេងទៅអាហ្នឹងណាមិនតើព្យាបាលទេព្យាបាលមិនអាចឃើញមនុស្សទៅចាក់ថ្នាំជាបានទេបងប្អូនមិនអាចទេមែនទេវាអត់ logic អញ្ចឹងអាហ្នឹងគេហៅថាខ្ជះខ្ជាយកម្លាំងខ្ជះខ្ជាយមនុស្សខ្លះគេមិនចង់ទេគេដឹងថាអាហ្នឹងវាអត់បានកាយទេវាមិនអាចទៅព្យាបាលឯបានទេប៉ុន្តែដោយសារតែគេខ្លាចអំណាចហ៊ុនសែនអ្នកឯងជាសាច់ញាតិរបស់ហ៊ុនសែនជាកូនហ៊ុនសែនគេខ្លាចអ្នកឯងថាទៅម្នាក់គណៈប្រជាជនសិនមានតំណែងសិនប្រធានមន្ទីរពេទ្យអីហ្នឹងចាក់អ្នកណាទៅអ្នកណានៅមិនហ៊ានទៅដល់តែពេលយូរទៅអាពេទ្យហ្នឹងមនុស្សវាកាត់ដូចនៅពេទ្យរុស្ស៊ីហ្នឹងមានករណីខ្លះទុកមនុស្សចោលអត់លុយស្លាប់បាត់សពចិត្តទុកមនុស្សចោលស្លាប់នៅក្នុងមន្ទីរពេទ្យប៉ុន្តែមិនគ្រូពេទ្យទៅផ្ដុំក្បាលគ្នាធ្វើរោងចក្រចំពោះប្រទេសប្រជាជននៅក្នុងភូមិហាឥឡូវឆ្លើយជាមួយសនារាវិញខ្ញុំមិនមែនជាអ្នកដឹកនាំប្រទេសទេតែខ្ញុំដើរតួនាទីជាអ្នកដឹកនាំប្រទេសអញ្ចឹងបាទបងប្អូនហៅ
សូនតារាឡើងនៅពេជ្រពាក្យពេញនិយមហៅលោកនាយករដ្ឋមន្ត្រីខ្ញុំឯកភាពបាទហៅចុះកណ្ដាលសមុទ្រមិនអីទេហៅទៅនេះឃើញនឹងគេថាអេលោកគ្រូជួអើវិញសាក់ធ្វើជួគេដែរមើលមើលឃើញបងប្អូនហៅច្រើនដែរសូនតារាទើបសំជាអ្នកដឹកនាំប្រទេសព្រោះខ្ញុំគិតល្អិតខ្ញុំគិតពីអ្នកដតីខ្ញុំអត់គិតពីខ្លួនឯងរឿងគ្រូពេទ្យស្ម័គ្រចិត្តហ្នឹងអាលីស៊ូមែនគិតពីអ្នកដតីទេគិតពីខ្លួនឯងទេគិតពីថាធ្វើម៉េចឲ្យហ៊ុនសែនខ្លាយជាប្រអិននេះតើគិតធ្វើម៉េចឲ្យប្រជាជនទៅថ្វាយបង្គំក្រុមគ្រូសាហ៊ុនសែនតើមែនគិតទៅជួយប្រជាជនណាតែសន្តរាគឺគិតជួយប្រជាជនឥឡូវយើងគិតមើលមើលគេឲ្យបថៅទៅអ្នកឯងគឺអំណាចសេដ្ឋកិច្ចក្រសួងហើយអ្នកឯងកាន់កាប់បថៅហ្នឹងគេឲ្យអ្នកឯងទៅកាប់អូគឺគេឲ្យអំណាចសេដ្ឋកិច្ចក្រសួងសុខាភិបាលហ្នឹងដើម្បីទៅរៀបចំគុណភាពពង្រឹងវិស័យសេវាកម្មនៅឲ្យបានទលំទលាយច្រើនគ្រប់គ្រាន់ឆ្លើយតបទៅនឹងតម្រូវការប្រជាជនព្រោះមនុស្សតែឈឺទៅពេទ្យអ្នកណាដែលមិនឈឺទៅពេទ្យចាំបាច់ពេទ្យទៅដើរគោះទ្វារដល់ផ្ទះអានឹងវាខាតឃើញវាខាតទេណាដល់ទៅពេលអញ្ចឹងអ្នកឯងមិនប្រើបថៅហ្នឹងតែឯងបែរទៅយកថ្មិញខំទៅវិញបងប្អូនខ្ញុំនិយាយរឿងមនុស្សធម៌នៅរដ្ឋាភិបាលរឿងមនុស្សធម៌គឺសម្រាប់មនុស្សដែលអត់មានអំណាចដូចសូនតារាឯនេះដូចជាចាស់ចាស់គាត់ចូលនិវត្តន៍នៅស្រុកបារាំងខ្មែរយើងមានវិជ្ជាបណ្ឌិតជាច្រើនចូលនិវត្តន៍នៅស្រុកបារាំងណែនៅស្រុកអាមេរិកឯហ្នឹងខ្មែរយើងក៏មានវិជ្ជាបណ្ឌិតដែរ10 20អ្នកមិនខ្វះទេអាហ្នឹងគាត់ចង់ទៅប្រទេសកម្ពុជាគាត់ចង់ទៅធ្វើអញ្ចឹងបានព្រោះគាត់មិនមែនរដ្ឋាភិបាលទេមិនមែនរដ្ឋាភិបាលទេបើនេះប៉ុន្តែបើជាអ្នកឯងជាអ្នករដ្ឋអ្នកឯងជាអ្នកកាន់កាប់ប្រទេសអ្នកឯងត្រូវប្រើអំណាចហ្នឹងដើម្បីធ្វើសម្រាប់អាកិច្ចការមនុស្សធម៌ហ្នឹងគឺកិច្ចការមនុស្សដែលអត់អំណាចណាអ្នកឯងមានអំណាចដឹកនាំប្រទេសរឿងអីបានជាមិនប្រើអំណាចមិនប្រើច្បាប់ទៅដឹកនាំប្រទេសអ្នកឯងបែរទៅធ្វើកិច្ចការមនុស្សធម៌ដែលមិនមែនជាកិច្ចការដឹកនាំមិនមែនជាកិច្ចការអ្នកកាន់អំណាចទៅវិញប៉ុន្តែមានពេលខ្លះបងប្អូនស្រុកខ្មែរយើងណាវាពុករលួយមានមួយចំនួនអត់ស្គាល់មនុស្សធម៌ទេបើខ្ញុំថាមនុស្សធម៌នៅមុខកាមេរ៉ាហ្នឹងបាបហ៎បាបអាក្រក់ដូចក្នុងមានរឿងមួយខ្ញុំធ្លាប់និយាយរឿងគ្រូសាអនុវិកោសទ្វារយកអំណោយទៅឲ្យស្រាប់តែបើកទ្វារមកអ្នកផ្ទះហ្នឹងគាត់ក្រីក្រគាត់ផ្ទះបាក់បែកហ្នឹងណាហុចអំណោយមកកញ្ចប់នឹងទៅមានកាមេរ៉ាប្រងថតហ្នឹងថាអូឈប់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 វាចូលទៅក្នុងផ្ទះចូលទៅក្នុងផ្ទះគាត់ពាក់អាវឡើងស្អាតមានក្បាត់កមានអីមកគាត់ចេញមកម្ដងទៀតគាត់មកឈរខាងក្រោមហើយឲ្យអាអ្នកឲ្យអំណោយទៅឈរនៅមាត់ទ្វារហើយអញ្ចឹងណាចាប់ដើមឲ្យទៅឲ្យមកថតទៅលើកដៃចេះទៅដល់តែពេលអញ្ចឹងទៅវាទៅជាអាអ្នកម្ចាស់អំណោយហ្នឹងវាទៅជាអ្នកទទួលវិញណាអានឹងបាបបងប្អូននេះគេហៅធ្វើបុណ្យមុខកាមេរ៉ាអានឹងគឺមិនជាគុណធម៌ទេអញ្ចឹងខ្ញុំគាត់ជម្រាបថាអ្វីដែលសូនតារានិយាយគឺលោសិតសច្ចធម៌ចិន្តាគំសច្ចធម៌យើងមិនមែនរាល់គ្រូពេទ្យទាំងអស់ហ្នឹងសិតទៅទៅដូចស្ម័គ្រចិត្តទេខ្ញុំអត់ជឿទេមានតែពួកគ្រូពេទ្យប៉ុន្តែនៅស្រុកខ្មែរដូចខ្ញុំនិយាយខាងដើមគ្រឿងខ្លាំងណាខ្ញុំថាបើហ៊ុនសែនចង់ឲ្យគេថាអីគេថានឹងដូចជំនាន់អពតចឹងបើអពតចង់ឲ្យគេថាអីគេថានឹងយើងត្រូវតែពង្រឹងអានឹងឲ្យវាល្អប្រព័ន្ធនឹងឲ្យវាល្អគឺដូចដែលយើងគេឲ្យបថៅមិនកាត់បែរទៅទុកបថៅយកថ្មិញទៅខំណែអូនេះចំណាយកម្លាំងមនុស្សធម៌បោកខ្យល់ដាក់ផ្លុំខ្យល់ដាក់តាមឡានបើឯងមិនជួយផ្លុំឯងក៏មកទៅខ្ញុំប្រាប់ថាអានឹងវាអត់ប្រយោជន៍អានឹងវាអត់ប្រយោជន៍ទេបច្ចុប្បន្ននឹងគ្រូពេទ្យនឹងទៅផ្លុំខ្យល់កង់ណានថាឥតប្រយោជន៍តើប្រយោជន៍អ្វីឥឡូវខ្ញុំសួរប្រយោជន៍អ្វីតើរវាងទៅដើរធ្វើអញ្ចឹងដើម្បីបានមុខមាត់ទៅខ្លួនឯងហើយនឹងបង្រឹងគុណភាពវិស័យសុខាភិបាល
តាំងពីមូលដ្ឋានទៅដូចនៅស្រុកបារាំងដូចនៅអាមេរិកយើងមិនអោយ 100% ប៉ុន្តែតាមនឹងតើមួយណាប្រយោជន៍ជាងចូលអ្នកឯងបង្ហាញថាសូនបារាំងហ្នឹងទម្លាក់ទឹកចិត្តបំបាក់ទឹកចិត្តត្រង់ណាខ្ញុំជួយទេខ្មែរយើងគាត់នឹងជួយប្រាប់ថាកុំភ្លុំខ្យល់ដាក់អង់ឡានហ្នឹងមកខឹងគេឯនាំនេះម្ដងម្នាក់ចឹងមកភីតមកភីតហ្នឹងខ្ញុំថាភ្លុំទៅកៅកឡោទេ1000អ្នកក៏ខ្យល់វាអត់ចូលតាមឡានដែរមែននេះសូនបារាំងប្រាប់ថាម៉ាស៊ីនសូនបារាំងប្រាប់ថាប្រើប្រព័ន្ធក្រសួងសុខាភិបាលនិងអំណាចប្រទេសដែរអ្នកឯងដឹកនាំមែននេះបានវាត្រឹមត្រូវប៉ុន្តែខ្ញុំនិយាយរឿងពុករលួយមានពេលខ្លះអាអ្នកចង់ជួយស្រុកខ្មែរពិតប្រាកដដែរជាអត់មានគ្រូខ្ញុំជឿថាអាចមានគ្រូពេទ្យខ្មែរយើងនៅស្រុកបារាំងនៅស្រុកអាមេរិកជាពិសេសស្រុកបារាំងពេទ្យខ្លាំងលំដាប់ចំណាត់ថ្នាក់នឹងលេខ1លើពិភពលោកគេចាត់ជាចឹងគាត់ចង់ទៅជួយស្រុកខ្មែរពេលគាត់ចូលនិវត្តន៍អាយុ65 70ទៅគាត់ចង់ទៅជួយស្រុកខ្មែរគាត់ចង់ទៅជួយប្រទេសរបស់គាត់ប៉ុន្តែស្រាប់តែគេចូលលុយឧទាហរណ៍ថាមានអាចមានដុកទ័រនៅបារាំងខ្លះគាត់មានឧបករណ៍ពេទ្យទំនើបគាត់ចង់នាំចូលតែបារាំងគេលែងប្រើមិនថាលែងប្រើមិនអេតចៃទេដូចថាគាត់តាក់គេតាក់តងបានអញ្ចឹងចង់ដឹកទៅស្រុកខ្មែរស្រាប់ដឹកទៅថាអ្នកឯងដើម្បីយកអានឹងចូលបានតោះបងលួយអីគេអូអានឹងងាប់បងប្អូនខ្ញុំជឿថានៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះណាខ្មែរយើងនៅបើមានអ្នកដឹកនាំប្រទេសត្រឹមត្រូវអាគីរ៉ាអ្នកចូលនិវត្តចាស់មិនថាចាស់វិជ្ជាបណ្ឌិតដែលមានប្រាជ្ញាវិស្វករដែលនៅស្រុកអាមេរិកនៅអូស្ត្រាលីកាណាដានៅស្រុកបារាំងជាពិសេសពេទ្យណាគេចង់ទៅជួយខ្មែរច្រើនណាប៉ុន្តែចូលទៅមានអ្នកខ្លះឃើញយើងពីស្រុកក្រៅទៅគៀបគ្នាស៊ីអានឹងគេហៅថាចាក់អង្គយកកាមអ្នកខ្លះដឹងក៏បានដឹងរឿងហ្នឹងស៊ើបឧទាហរណ៍បើសិនជាហ៊ុនម៉ាណែតម៉ុងស្រីមសួយក៏បានដឹងរឿងហ្នឹងក៏ត្រូវស៊ើបថាយកអាចមានសូនរាថាទេខ្មែរយើងវិជ្ជាបណ្ឌិតខ្លាំងនៅស្រុកបារាំងដែលមានជំនាញអីគាត់ចូលនិវត្តទៅគាត់ចង់ទៅស្រុកចូលនិវត្តចូលស្រុកខ្មែរគាត់ចង់ទៅស្ម័គ្រចិត្តជួយនេះជួយនោះប៉ុន្តែគេស្រាប់តែមានគេកាក់យកលុយគេថាអ្នកឯងត្រូវបង់ឲ្យគេអញ្ចឹងដើម្បីពួកខ្មែរគិតថាឲ្យតអ្នកក្រៅប្រទេសទៅចង់បានតដៅមុខមាត់ចង់បានទូនីតិបនស័កអីចឹងទៅវណ្ណៈកូនអញ្ចឹងក៏ចាប់ផ្ដើមធ្វើប្រធានសេនាអីចឹងទៅខុសហើយណាអានឹងក៏សូនរាលើកទឹកចិត្តដែរមិនមែនបំបាក់ទឹកចិត្តទេផ្ទុយទៅវិញអ្នកឯងធ្វើខុសអត់បំពេញទូនីតិត្រឹមត្រូវគេឲ្យបាត់ហៅទៅកាប់អូអ្នកឯងតម្លាក់បាត់ហៅទៅនេះខំថ្មិញទៅវិញយើងមានប្រព័ន្ធទៅបើយើងខ្លាំងធ្វើមិនក៏ដោយកិច្ចការរបស់រដ្ឋាភិបាលគឺត្រូវបោជាជីវិតបើអ្នកការពារជាតិត្រូវបោជាជីវិតដើម្បីការពារទឹកដីបើក្រសួងអប់រំត្រូវបោជាជីវិតដើម្បីលើកស្ទួយវិស័យអប់រំបើថានៅក្រសួងសុខាភិបាលត្រូវបោជាជីវិតពង្រឹងវិស័យសុខាភិបាលមែនទៅពង្រឹងគ្រូពេទ្យស្ម័គ្រចិត្តដើរធ្វើរោងតាមភូមិអានឹងគឺជារឿងប្រយោជន៍បានទៅមុខមាត់អ្នកដើរទេប្រិយចំណិត Share ប្រូនេះទៅកាន់ប្រិយចំណិតដទៃទៀតបុណ្យហាវទូរទស្សន៍តារាសុភ័ក្រច័ន្ទស្រាត់ខោជនផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតមើលពិភពលោកផងប្រធានបទទី2ខ្លីៗសម្ដេចនិងមីងអ៊ុងលៀនឆ្លើយឆ្លងគ្នារឿងលិខិតរំលែកទុកនិងលិខិតថ្លែងអំណរគុណយោង Fresh News និងទំព័រ Facebook សម្ដេចដេជោហ៊ុនសែនខ្ញុំនិយាយសើបណ្ដាតិចបានផ្ញើលិខិតទៅមីងអ៊ុងលៀនអាដាមសណៃដើម្បីរំលែកទុកគ្រោះធម្មជាតិទឹកជំនន់ដែលបានខូចខាតបាត់បង់អាយុជីវិតនិងខូចខាតទ្រព្យសម្បត្តិមីងអ៊ុងលៀនក៏
តបលិខិតថ្លែងអំណរគុណចំពោះសម្ដេចតេជោដែលបានណារិនដាកឹមជូនពរសម្ដេចបើតើបងប្អូនបើកណ្ណាវណ្ណសុនហៈសោនរៈដាក់ជាប្រធានបទគឺមានអ្វីលឹះពីអ្វីដែលបងប្អូនគិតដែរមែនថាប៉ុណ្ណឹងអានេះគាត់ខ្ញុំនិយាយរឿងសើបណ្ដាខ្ញុំដាក់ចំណងជើងខ្ញុំថាហ៊ុនសែនផ្ញើសាររំលែកទុកគ្រោះធម្មជាតិទឹកចំនួនក្មេងស្រីប៉ុន្តែមិនអីបងប្អូនខ្ញុំនិយាយឲ្យផ្លៃតាំងនេះមិនរំលែកទុកដល់មនុស្សដែលត្រូវមីងអងលៀងបាញ់សម្លាប់រាប់ពាន់រាប់ម៉ឺនអ្នកជាប់គុកបើសិនជានិយាយរឿងមនុស្សធម៌ណាហេតុអ្វីបានជាហ៊ុនសែនមិនថ្កោលទោសព្រោះមនុស្សដែលមីងអងលៀងបាញ់សម្លាប់មានចំនួនច្រើនជាងជនរងគ្រោះដោយសារទឹកជំនន់ទឹកចំនួនគ្រោះធម្មជាតិបងប្អូនអត់មានណាមានទោសទេគ្រាន់តែគេចូលរួមសោកស្ដាយនឹងនេះជួយជាអំណោយដើម្បីរំលែកនៅការនៅទុក្ខលំបាកក្នុងពេលគ្រាមានអាសន្ននៅជប៉ុននៅអឺរ៉ុបបងប្អូនឆ្នាំនេះខ្លះគេមានជំនឿថាជាឆ្នាំនេះឆ្នាំនេះមិនមែនតែនៅភូមាមិនមែនតែនៅថៃមិនមែនតែនៅវៀតណាមឡាវទេនៅអឺរ៉ុបណេះតំបន់ប្រទេសមួយចំនួនក៏មានទឹកចំនួនជះដល់ខ្មែរឆ្នាំនេះណាពិភពលោកស្រុកបារាំងធ្លាប់តែខែ9ហ្នឹងក្តៅមិនក្តៅប្រហែលនេះសីតុណ្ហភាពហ្នឹងវាក្រោមវាលើសវា20ឡើងឥឡូវខែ9ជប់ឡើងសីតុណ្ហភាពក្រោម10ថ្ងៃឡើងចន្លោះពី17ទៅ20 21 22អញ្ចឹងសូម្បីតែអាកាសធាតុឆ្នាំនេះនៅស្រុកអឺរ៉ុបក៏ធ្លាក់ដែរបងប្អូននៅស្រុកអាមេរិកខ្ញុំដឹងនៅស្រុកបារាំងខែ9ចំហែកតែថ្ងៃនេះឡើងបន្តិចខ្ញុំពាក់អាវដៃខ្លីបងប្អូនមានឃើញថ្ងៃខ្លះខ្ញុំពាក់អាវក្រាស់ពាក់អាវរងាក្នុងផ្ទះពិភពលោកឆ្នាំនេះប្រែប្រួលមែនទែនគឺជាគ្រោះធម្មជាតិទីបងយូទូទាំងពិភពលោកមិនមែនតែប្រទេសណាទេប៉ុន្តែខ្ញុំគ្រាន់ចង់វិញ្ញាណថាចេះគ្រោះធម្មជាតិជាទូទៅជាការសោកស្ដាយហើយអត់មានណាមានទោសទេអត់ណាមានទោសទេស៊ូណាមីមិនអាចទៅកាត់ទោសមិនអាចទៅកាត់ទោសនៃធម្មជាតិបានប៉ុន្តែគេអាចកាត់ទោសមនុស្សខ្ញុំចង់និយាយចេះគេមិនអាចកាត់ទោសធម្មជាតិបានទេគេកាត់ទោសមនុស្សអ្វីបើសិនជាសម្ដេចជាមនុស្សដែលមានគុណធម៌ជាមនុស្សដែលមានមនុស្សធម៌ត្រឹមត្រូវគាត់រំលែកទុកមិនខុសទេប៉ុន្តែខ្ញុំគិតថាមិនហេតុអីបានជាមិនវាត្រូវបន្ថែមពីព្រោះគ្រោះធម្មជាតិទឹកចំនួនខ្យល់ព្យុះអត់មានណាកាត់ទោសទេស៊ូណាមីរំជួយផែនដីបំណាក់ស្រុតបន្ទុះភ្នំភ្លើងអត់មានទោសទេអត់មានណាទៅកាត់ទោសធម្មជាតិទេប៉ុន្តែបើមនុស្សនេះខ្ញុំចង់និយាយថាបើទឹកចំនួនរំជួយផែនដីសម្លាប់មនុស្សបំផ្លាញផ្ទះមនុស្សអត់មានអាណាកាត់ទោសទេប៉ុន្តែបើមនុស្សទៅសម្លាប់មនុស្សទៅដុតផ្ទះមនុស្សទៅចាប់មនុស្សដាក់គុកអានឹងថ្កោលទោសបើសម្ដេចអាចរំលែកទុកមនុស្ស2 3នាក់ដោយសារគ្រោះធម្មជាតិហេតុអីបានជាសម្ដេចមិនរំលែកទុកដល់មនុស្សរាប់ពាន់នាក់លេងឃីលេងលីធៀងដែលត្រូវមីងអងលៀងបាញ់សម្លាប់បើសម្ដេចជាមនុស្សធម៌ត្រូវរំលែកទុកជារឿងត្រឹមត្រូវចំពោះមនុស្សដែលបាត់បង់ជីវិតបាត់បង់ទ្រព្យសម្បត្តិនិងខូចខាតនៅប្រទេសភូមាប៉ុន្តែសម្ដេចត្រូវថ្កោលទោសមីងអងលៀងដែលបាញ់សម្លាប់មនុស្សដែលចាប់មនុស្សរាប់ម៉ឺនអ្នកដាក់គុកហើយប្រហារជីវិតមនុស្សអានឹងបានគេហៅមនុស្សធម៌ពិតប្រាកដ
វាមិនអាចបែងចែកថាអូអារឿងជារឿងយោបាយហើយងាប់ទៅហើយចំណែករឿងធម្មជាតិអាហ្នឹងខ្ញុំគួរឲ្យអាណិតសោកស្ដាយធម្មជាតិមិនមែនជារឿងទឹកកោលទោសមិនមែនជារឿងដែលគួរឲ្យនៃយើងយកចិត្តទុកដាក់ទៅអីទេវាជារឿងដែលកិច្ចវិសនិងសោកស្ដាយចូលរួមជួយគ្នាប៉ុន្តែរឿងដែលមនុស្សត្រូវកោលទោសមនុស្សត្រូវយកចិត្តទុកដាក់មនុស្សត្រូវរំលែកទុកណាបងប្អូនណាគឺការសម្លាប់មនុស្សភូមិប្រជាជនភូមិបានមេដឹកនាំមីងអ៊ុងលៀងបានសម្លាប់មនុស្សច្រើនណាស់នេះរហូតដល់តាមជាផ្លូវការជាទូលេខដែលគេរាប់បាតកម្មថ្មីថ្មីជិត 2,000 អ្នកគ្រាន់តែបាញ់សម្លាប់នៅនឹងកន្លែងនៅបាត់ខ្លួនដតីទៀតសរុបទៅជិតរាប់ម៉ឺនអ្នកហើយការចាប់មនុស្សដាក់គុករាប់ម៉ឺនអ្នកតើសម្ដេចមានអាណិតជនស្លូតត្រង់ទាំងអស់នេះទេហេតុអីបានជាជីវិតមនុស្សដូចគ្នាមែនទេពោះចិត្តគឺជារឿងសោកនាដកម្មដ៏ធំធេងប៉ុន្តែដល់តែបាញ់មនុស្សស្លាប់គឺជារឿងធម្មតារបស់សម្ដេចឬមួយក៏ឆ្នាំងណាគ្រប់នឹងអានេះខ្ញុំសួរទេអញ្ចឹងបាននៅក្នុងប្រធានបទនេះវាអត់មានអីត្រូវវែងໃຫយទេខ្ញុំគ្រាន់តែចង់បង្ហាញខ្លីថាសម្ដេចរំលែកទុកមីងអ៊ុងលៀងរឿងគ្រប់ធម្មជាតិប៉ុន្តែសម្ដេចមិនចូលរួមរំលែកទុកពលរដ្ឋដែលស្លាប់បងប្អូនយើងមើលនៅលើពិភពលោកទាំងអស់ណាគឺគេរួមគ្នាថ្កោលទោសមែនទេមកចំណាឃិតកម្មនិងអំពើភេរវកម្មដូចរបបប្រល័យពូជសាសន៍មានដល់ទៅតុលាការអន្តរជាតិកាត់ទោសមានរងខ្មែរក្រហមនឹកឃើញទេប៉ុន្តែបើចំនួនខ្មែរក្រហមហ្នឹងមនុស្សស្លាប់ដោយសារទឹកចំនួនដោយសារបន្ទុះភ្នំភ្លើងអត់មានតុលាការទេហេតុអីបានជាមានតុលាការអន្តរជាតិកាត់ទោសមានរងខ្មែរក្រហមពីព្រោះតែវាជាបទប្រក្រតីពិភពលោកគេថ្កោលទោសបទប្រក្រតីគេថ្កោលទោសមនុស្សសម្លាប់មនុស្សគេថ្កោលទោសមេដឹកនាំធ្វើអំពើប្រៃផ្សាយកាប់សម្លាប់ប្រល័យពូជសាសន៍ដូចជាមីងអ៊ុងលៀងដែលកាប់សម្លាប់ប្រល័យពូជសាសន៍ប្រជាជនភូមិរាប់ម៉ឺនរាប់ពាន់អ្នកចាប់មនុស្សដាក់គុកអានឹងត្រូវហ៊ុនសែនត្រូវថ្កោលទោសបង្កើតតុលាការដើម្បីកាត់ទោសមិនមែនទៅអបអសាទរឬក៏មិនថាមិនអបអសាទរទេមែនទៅបាច់មាត់ឈឹងនេះមិនអើពើទៅជាអើពើរឿងនេះទៅវិញអានិកហៅថារឿងដែលរឿងចម្រិតខំគឺជារឿងដែលសោកនាដកម្មដល់តែរឿងបាញ់មនុស្សងាប់គឺជារឿងធម្មតាមួយទៀតចុងក្រោយនៅក្នុងប្រធានបទទី2បងប្អូនហ៊ុនសែនក៏ចាប់ផ្ដើមខ្សត់មិត្តដែរអត់មាននរណារាប់អានគាត់ទេអញ្ចឹងនៅសល់តែពួកម៉ាក់បងប្អូនធေါ်គាត់ជាមួយមីងអ៊ុងលៀងហ្នឹងគាត់ឥឡូវបច្ចុប្បន្នគាត់ឆ្លងគ្នាតែ2ដែរហ្នឹងមិត្តផ្សេងទៀតគេអត់ចលុបមាត់រកគាត់ទេខាងគាត់អានេះបញ្ជាក់ឲ្យឃើញថាហ៊ុនសែនដើរផ្លូវឯកោហើយគាត់ដើរផ្លូវប្រះចាកចេញពីចរន្តសកលភាវូបនិច្ចកម្មចរន្តពិភពលោកគាត់ងាកទៅរកនេះដៃដូចគ្នាហើយសារជាតិដូចគ្នាហើយឥឡូវនេះឃើញគេល្អកល្អណាជាមួយនៅមីងអ៊ុងលៀងហ្នឹងអញ្ចឹងមិនដឹងថាម៉េចមានតែគាត់ក្រមិត្តមែនតើបងប្អូនមនុស្សពេលដែលក្រពេលដែលខ្វះស្រីឃ្លានណាដើរតាក់ហើយសំណាងមកដល់តាក់មិត្តដល់តាក់មិត្តតាក់អាមិត្តល្អល្អដូចជាប្រទេសល្អល្អអត់បានទេអញ្ចឹងមានតែមិនកុំឲ្យថាអត់មានតែណារាប់អានសោះបានគ្នាដែរកុំឲ្យឯកោមីងអ៊ុងលៀងហ្នឹងក៏អត់មានណារាប់អានហ៊ុនសែនក៏អត់មានណារាប់អានដល់អញ្ចឹងពីរនឹងគៀកកគ្នាថតរូបជាមួយគ្នា selfie ទៅឲ្យយើងបានពីរនាក់ដែរពីណាថាអញអត់មិត្តអញមានមីងអ៊ុងលៀងដែរមីងអ៊ុងលៀងថាពីណាថាអញអត់មិត្តអញមានសម្បត្តិដូចជូដែរណាព្រៃចំណេះ share វីដេអូនេះទៅកាន់ព្រៃចំណេះដតៃទៀតទូរទស្សន៍តារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតប្រធានបទទី3ចុងក្រោយ
ហេតុអ្វីរិទ្ធិនីសបានជាក្បួនឡាន gamble មែននេះ3000 3000មែន3000ឡាននេះអានឹងខ្ញុំដឹងហ្នឹងមែននេះ free ឬក៏ 3000 អត់ជាប់ជាកំណត់ត្រាពិភពលោក Guinness អូដឹងហេតុអីអានេះខ្ញុំដាក់កលោព័ត៌មានផ្សេងទៀតគេថាជាប់ឯមិនដឹងទេប៉ុន្តែឃើញគេចែកផ្សាយតាម Facebook អត់ទេហើយឃើញមានគេថតរូបគេទៅហៅមនុស្សមែននេះគេទៅហៅមនុស្សអ្នកសមាជិកខាងនេះ Guinness ហ្នឹងមករាប់ឡានចិនដាខឹមដើម្បីថាឡានទំនើបនៅក្នុងប្រវត្តិសាស្ត្រនៅមុខអង្គរវត្តមានតែមួយទេអញ្ចឹងចង់ឲ្យជាប់ជាកំណត់ត្រាតាមការយល់ឃើញរបស់ខ្ញុំការយល់ឃើញវាមានខុសវាមានត្រូវក្បួន Gamble 3000ហ្នឹងវាបង្កើតឡើង25ឆ្នាំហើយតាំងពីអ្នកខ្លះមិនទាន់កើតហើយក្បួននៅលើពិភពលោកយើងនេះសុភ័ណ្ឌសមិនមែនមានតែក្បួនឡាន Gamble ហ្នឹងទេបើតែខ្ញុំអត់មានចំទាស់ទេខ្ញុំថាសប្បាយទេមើលទៅស្អាតទៅជិះឆ្លងកាត់ប្រទេសយើងឆ្លងមានអាណាឆ្លងទេឆ្លងមកបើតែគេអត់ជ្រឹងគេជ្រឹងអាអួតទេណោះបើតែខ្ញុំនិយាយថាអេដោយសារតែស្រុកមានសន្តិភាពទើបមាន Gamble ខ្ញុំថាចុះពីមុនអត់ទើបមានសន្តិភាពថ្ងៃ Gamble នេះក៏អានេះគេជ្រឹងនឹងអាពាកហ្នឹងទេប៉ុន្តែបើសម្រាប់ខ្លួនវាអត់ទេសប្បាយទេជិះទៅមានក្រុមម៉ូតូណា1000ម៉ូតូជិះកាត់ពិភពលោកឆ្លងប្រទេសកម្ពុជាទេអត់មានអីទេបើឆ្លងទៅសบายទៅយើងជិះកាត់នឹងផ្ទះដៃអបអសាទរទៅអូឆ្លងកាត់ទៅពួកម៉ាថត selfie លីទៅអាព្រោះអានឹងយូរយូរមានម្ដងដូចប៉ុនហ្នឹងវាមិនដែលមានរហូតទេមែនទេខ្ញុំចាំនិយាយអាកាន់បោហ្នឹងវាកើត25ឆ្នាំហើយហើយវាមិនដែលឆ្លងកាត់ប្រទេសកម្ពុជាសោះតែលើកនេះបែរជាឆ្លងកាត់ប្រទេសកម្ពុជាខ្ញុំសង្ស័យថាខ្ញុំតាមស្អីជាផែនការហើយគេត្រូវចំណាយលុយជាច្រើនដើម្បីជួលពួកតែមិនជួលពួកនោះពួកនោះអ្នកបើកឡានមិនមែនចង្ការមិនមែនម្ចាស់ឡានណាអានឹងជាក្រុមពាណិជ្ជកម្មដូចខ្ញុំនិយាយថាពួកនឹងគេដើរមានប្រយោជន៍គេដើរយូរកាន់តែជំនាញភពលោកខ្លាយជាអ្នកមានណាគេដើរគេមាន Channel គេមានប៉ុស្តិ៍របស់គេគេមានពាណិជ្ជកម្មរបស់គេអានឹងដូចចង់និយាយពួកនោះដើររលុយមកជីកកាត់ត្រង់ណាអាព្រឹត្តិការរបស់គេនឹងគឺគេលក់ពាណិជ្ជកម្មដូចបាល់ទាត់បងប្អូនបាល់ទាត់លេងមកកន្លែងផងរលុយបានរាប់ពាន់លានដុល្លារបាល់ទាត់បងប្អូននឹងអាផ្ទៀងពាណិជ្ជកម្មនឹងដាក់អីប្រមាណនេះហើយបាននឹងហ៊ានទិញកលាករមួយ100លានទេទីអរចេះគេបានពីអាពាណិជ្ជកម្មនឹងអានឹងលេងមកកន្លែងផងចុះតម្រាំអាក្រុម Gamble នឹងវាដើរជុំវិញពិភពលោកតើវាត្រូវខ្សែពាណិជ្ជកម្មអីខ្លះលៀនបងប្អូនលៀនណាគេដើរគេបានលុយមិនប្រកាសថាពួកនឹងជាអ្នកមានទេពួកនឹងជាការដើម្បីឲ្យមានការតាក់ទាញគឺគេដឹកពួក DJ គេដឹកពួកតារាល្បីល្បីនៅក្នុង TikTok តារាល្បីល្បីនៅក្នុង YouTube តារាចម្រៀងអីផ្សេងផ្សេងដែលមានអ្នកគាំទ្រច្រើនហ្នឹងដើម្បីឲ្យទស្សនិកជនផ្អើលវាកាន់តែឆ្លងកាត់ប្រទេសណាផ្អើលប្រទេសហ្នឹងអានឹងអាជីវកម្មរបស់គេទេអញ្ចឹងសូនតារាសង្ស័យបងប្អូនខ្ញុំសង្ស័យទេបើតែជាទស្សនៈ25ឆ្នាំហើយមិនដែលបើកកាត់កម្ពុជាទេពេលដែលកម្ពុជាកំពុងតែមានអាសន្នអាម៉ាស់មុខពិភពលោកអត់
ទៅលេងស្រុកខ្មែរស្ងាត់សូមចឹងគណៈបពប្រឆាំងកំពុងតែមានប្រជាប្រិយភាពបំដាប់គណៈអ្នករដ្ឋាភិបាលពលមានថាស្ងាត់ឈឹងផ្សារមានតែគោហើយអ្នកលក់មើលមកគ្នាពីហ្នឹងសង្ស័យតែគេរៀបចំផែនការទៅជួលក្រុមហ្នឹងណាដើម្បីឲ្យបើកកាត់កម្ពុជាហើយទៅដាក់មុខអង្គរបន្ទាប់មកទៀតគេមានផែនការឲ្យនៃក្រុម Guinness ពិភពលោកហ្នឹងដើម្បីមកពិនិត្យចុះគេអញ្ជើញអាហ្នឹងខ្ញុំថាសង្ស័យតែគេរៀបចំផែនការតាមធម្មតាគេអត់ត្រូវកាត់កម្ពុជាទេព្រោះអាហ្នឹងយើងអត់ដឹងទេណានេះយើងមិនដឹងជាចិត្តគេណាកាន់តារីតាំងចិត្តគេឬក៏ចិត្តយើងទេខ្ញុំអត់ដឹងតែមកខ្ញុំថាអាចគេជួលឬក៏គេមិនជួលពួកនោះមានលុយទេគេចរចាសុំឲ្យឆ្លងកាត់ហើយគេធានាទូទាត់ចេញអីថ្លៃអីទាំងអស់កម្ពុជាអ្នករ៉ាប់រងចេញថ្លៃអីទាំងអស់ចេញថ្លៃស្នាក់នៅសន្តាគារហូបចុកអីធម្មតាពួកនឹងទៅណាវាអត់ចេញអញ្ចឹងទេវាចេញខ្លួនវាតែអាចបងប្អូនមិនស្រួលអាចនៅក្នុងអាព្រឹត្តិការណ៍ Gamble នោះមានអុកញ៉ាណាម្នាក់ទទួលការរ៉ាប់រងគេឲ្យអុកញ៉ាណាម្នាក់ទទួលសិទ្ធរ៉ាប់រងទទួលពួកនោះទទួលពួកនឹងតាំងពីចរាចរតាំងពីការហូបចុកតាំងពីការស្នាក់នៅតាំងពីការដើរលេងរហូតដល់ចេញផុតពីកម្ពុជាតាមខ្ញុំស្មានមិនស្រួលពហ៊ុនសែនមកកណាគេធ្វើអីមួយគេមានឲ្យអុកញ៉ាណាមួយទទួលខុសត្រូវខាងរ៉ាប់រងខាងចំណាយចាយវាយកាន់កាប់បងប្អូនស្រាវជ្រាវមើលបើសិនជាអាកាំបលហ្នឹងណាវាមានអុកញ៉ាណាម្នាក់ Tiger Forest ទទួលកាន់កាប់រ៉ាប់រងតោះអានឹងគេរៀបចំទេគ្រៀបចំនេះយកលោកតាលោកគោជំទាស់ហ្នឹងថាអត់ទេមួយឆ្នាំមកម្ដងក៏បានដែរបងប្អូនកុំតែមានទៅទទួលមនុស្សឲ្យរឿងគេបើកកាត់ប្រទេសកម្ពុជាមែនទេតំណដឹកនាំក៏គេបើកកាត់ដែរគេបើកកាត់ប្រទេសកម្ពុជាកុំឲ្យតែប្រទេសកម្ពុជាហ្នឹងមានសង្គ្រាមដូចប្រទេសអ៊ុយក្រែននោះទេអត់ចេះបើតែយើងទៅមានសង្គ្រាមនៅអ៊ុយក្រែនអត់ទេរយើងទៅមើលមើលមែនទេអញ្ចឹងវាគឺជារឿងមួយដែលកំណត់ត្រាពិភពលោកមិនអាចឲ្យបានទេចំណុចទី1ដែលខ្ញុំចង់និយាយពីព្រោះវាអត់មានអីពិសេសហានភេហើយអត់មានអីពិសេសកំណត់ត្រាពិភពលោកគឺមានន័យថាអ្វីដែលមានពិសេសតែមួយគ្មានពីរលើលោករឿងក្បួនរជនកាន់បលវាមិនមែនជាក្បួនរត់ជនតែមួយហើយវាមិនមែនឆ្លងកាត់តែប្រទេសកម្ពុជាទេឡាននឹងវាឆ្លងកាត់10 20ប្រទេសហើយតើនេះ30 40ប្រទេសហើយនឹងបើវាជាបិតិក៏បើវាជាកំណត់ត្រា Guinness គឺវា Guinness គ្រប់តែប្រទេសហ្នឹងវាឆ្លងកាត់បាងកកវា Guinness នៅបាងកកព្រោះឡាននឹងឆ្លងកាត់ថៃមុនខ្មែរហើយបងប្អូនតាមខ្ញុំដឹងមែននេះមែនថាអីនៅក្រុងបាងកកគឺវាត្រូវតែរៀបចំមុខអង្គរអានឹងតាមពិតផែនការគេធ្វើអញ្ចឹងសកសាយនឹងវាជាចំណុចវិជ្ជមានល្អឲ្យគោដៅគេគេចង់ឲ្យអានឹងនឹងព្រឹត្តិការចូលជាគីណេះនឹងដើម្បីឲ្យប្រាសាទអង្គរវត្តនឹងកាន់តែល្បីល្បាញរុងរឿងឧដុង្គឧត្តមទៅល្អទេមានអីទេគាត់នឹងប្រពន្ធថាជាអាការដេញមនុស្សជុំវិញប្រាសាទអង្គរវត្តនឹងវាខ្មៅងងឹតជាងហើយយើងច្រឡំណាហ៊ុនរបបហ៊ុនណាច្រឡំថាប្រាសាទអង្គរវត្តនឹងគេអត់ស្គាល់មែនទេយើងវាប្រេងផ្សាយខ្ញុំថាអញ្ចឹងបើមនុស្សមិនស្គាល់មនុស្សកាន់តែចង់បលេងទេ
បច្ចុប្បន្នវាថាគេស្គាល់ច្បាស់ពេកបានអត់មនុស្សមកគេស្គាល់ច្បាស់ត្រង់អីទេអារឿងសេវាកម្មខ្ញុំបាត់និយាយទេខ្ញុំនិយាយតែរឿងនយោបាយ2ទី1បណ្ដេញមនុស្សចេញពីជុំវិញនឹងគេស្អប់ណាស់អាទេសចរអមនុស្សធម៌គេមិនអាចទៅតំបន់មួយសុបាយក្នុងអំឡុងពេលតំបន់នឹងមានមនុស្សរងគ្រោះដោយសារភាពសុបាយរបស់ពួកគេគេអត់ទេបងប្អូនត្រូវយល់ចិត្តដោយខ្ញុំតែងតែលើកអំពីប្រេងឥន្ទនៈមួយចឹងទី2គឺរបបហ៊ុននឹងចល័តទប់ហើយចាប់មនុស្សដាក់គុករាល់ថ្ងៃកម្ដៅសិទ្ធិមនុស្សសំខាន់ណាស់ណាដូចជាចាប់យុវជនបែកឋានចាប់រងជនចាប់ឈឹមស៊ីធរឬក៏អ្នកដតីហ្នឹងសិទ្ធិតែធ្វើឲ្យកម្ពុជាអាម៉ាស់មុខលើឆាកអន្តរជាតិអញ្ចឹងហើយបើយើងមើលសម្បីតហ៊ុនសែនគាត់ឯកោដែរគាត់មានមិត្តគាត់មានមិត្តជាមួយមីងលៀងតាហើយគាត់មានមិត្តជាមួយមីងលៀងទៀតគាត់ស្ញើលិខិតមួយមួយគេលបីហើយអាមីងលៀងគេស្អប់ជាមួយពិភពលោករឿងអីគេទៅស្រឡាញ់ហ៊ុនសែនរឿងតែពីរហ្នឹងទេរឿងគឺអមនុស្សធម៌បណ្ដេញមនុស្សចេញពីតំបន់អង្គរដោយព្រៃផ្សៃដោយអាញាធរអប្សរាមែនទេអត់ចេះកែប្រែរបស់ដែលមានស្រាប់របស់ណាដែលយើងកុំឲ្យកើតតទៀតអ្នកដែលតំបន់ណាតំបន់ហ្នឹងកុំឲ្យកើតតទៀតអាហ្នឹងប៉ុន្តែមិនអាចទៅបណ្ដេញមនុស្សអីត្រូវទៅបានទេអាហ្នឹងវាទៅជាព្រៃផ្សៃចេះឥទ្ធិពលទៅលើសតិអារម្មណ៍របស់ភ្ញៀវទេសចរមួយទៀតគឺចាប់មនុស្សដាក់គុករាល់ថ្ងៃហ៊ុនសែនចេញមកគឺទៅគម្រាមចាប់ដាក់គុកគម្រាមចាប់ដាក់គុកអាស្ថានភាពហ្នឹងណាទោះបីជាកាន់បលវិញយ៉ាងណាក៏ដោយកុំថាឡានប៉ុណ្ណឹងឡាន30000កាត់អង្គរវត្តក៏ដោយមែននេះគេរឹតតែជ្រិញគេរឹតតែអត់មកសូមរាននិយាយអត់ខុសទេមនុស្សធម៌សំខាន់ណាប្រទេសណាដែលមានមនុស្សធម៌កាន់តែខ្ពស់ទេសចរកាន់តែខ្លាំងប្រទេសណាដែលមានសិលធម៌កាន់តែខ្ពស់ទេសចរកាន់តែខ្លាំងការសប្បាយផ្សារភ្ជាប់ជាមួយនឹងគុណធម៌និងមនុស្សធម៌ណាការសប្បាយមិនអាចផ្សារភ្ជាប់ជាមួយនឹងភាពប្រេងផ្សៃបានទេហេតុនេះបានប្រទេសភូមាប្រទេសខ្មែរអត់មានទេសចរអំឡុងពេលនៃវៀតណាមគេថាចុះវៀតណាមកុម្មុយនីសោះហាកុម្មុយនីសត្រូវហើយបើប្រទេសគេគេមិនទៅកុហកអីណាគេប្រកាសថាប្រទេសគេកុម្មុយនីសតែដឹកនាំដោយបកប៉ុន្តែកុម្មុយនីសមិនកម្មសិទ្ធិរបស់ក្រុមគ្រួសារណាវៀតណាមនៅក្នុងក្រសួងមួយមានអូវនៃប្រធានកាយឡៃកូនអនុប្រធានហ្នឹងគេយកទៅជួកទាំងអូវទាំងកូនហ្នឹងណាបងប្អូនយើងមើលនៅស្រុកវៀតណាមយើងមើលនៅស្រុកចិនមើលដែលមានក្រសួងណាអូវរដ្ឋអូវច្បាយខេត្តកូនច្បាយក្រុងម៉ែច្បាយខេត្តកូនច្បាយក្រុងឧទាហរណ៍អត់មាននៅស្រុកវៀតណាមគេជួកទាំងអស់តឡាការនឹងយកទៅសម្លាប់ប្រហារជីវិតណាគេឲ្យមានទេពិភពលោកគេស្អប់ណាស់អាគ្រួសារនិយមហ្នឹងគេស្អប់ណាស់អានៅអូវនៅអូវរដ្ឋមន្ត្រីកូនអនុរដ្ឋមន្ត្រីអូវច្បាយខេត្តកូនច្បាយក្រុងមែនទេអូវកាយឡៃកូនអនុប្រធានកាយឡៃហើយនៅស្រុកខ្មែរវាទៅជាឈ្កួតលបពិភពលោកគេស្អប់គ្រប់គ្នាសម្រាប់ប្រទេសកុម្មុយនីសប្រឆាំងដាច់ខាតនោះណាប្រទេសកុម្មុយនីសដូចប្រទេសចិនប្រទេសវៀតណាមល្អមកកម្ពុជាធ្វើដូចវៀតណាមទៅបដូរប្រទេសទៅជាកុម្មុយនីសទៅខ្ញុំចូលបកកុម្មុយនីសព្រោះច្បាប់វាតម្រូវឲ្យយើងការដឹកនាំប្រទេសចូលរួមប្រទេសតាមរយៈបកតែមួយមិនត្រូវឲ្យមានការប្រកួតប្រជែងត្រូវតើបើហ៊ុនសែនដូររដ្ឋធម្មនុញ្ញទៅជាដូចចិនទៅជាដូចវៀតណាមមនុស្សទាំងអស់ទៅជាបកអញ្ចឹងខ្ញុំអត់មើលនិយាយប្រឆាំងនេះទេព្រោះប្រឆាំងមិនមែនជាគោលនយោបាយក៏អត់មានបកប្រឆាំងផងដូចចិននៅវៀតណាមវាអត់មាននយោបាយគេប្របត់ជាផ្សេងបកប្រធាននយោបាយគេគឺមនុស្សទាំងអស់ចង់មានកំណត់ចូលរួមអីហ្នឹងគឺគេឲ្យនិយាយនៅក្នុងបកគេឲ្យចូលគណៈបកតែមួយអញ្ចឹងទៅហើយត្រូវល្អសុចរិតទៀងត្រង់បងប្អូនណាណាទៅយល់ថាចុះវៀតណាមកុម្មុយនីសកុម្មុយនីសគេថាប្រទេសគេកុម្មុយនីសគេថាប្រទេសគេអញ្ចឹងពីដែរជាវៀតណាមរំលោភសិទ្ធិមនុស្សអាគេរំលោភសិទ្ធិមនុស្សគេរំលោភសិទ្ធិមិនមែនជនជាតិវៀតណាមណាខ្មែរក្រោមខ្មែរក្រោមមិនមែនយួនទេណាខ្មែរក្រោមខ្មែរហើយយួនវាមិនរឿងអីវាមិនខ្លាចខ្មែរក្រោមមែនទេយួនវាមិនដែលធ្វើបាបជនជាតិវាអីវាធ្វើបាបតាណាមិនមែនជនជាតិវាខ្លាចបាត់បង់វាខ្លាចខ្មែរក្រោមនឹងនេះបាត់បង់ឯករាជ្យម្ចាស់ការនេះវាត្រួតត្រាមិនតើហើយជានៅស្រុកខ្មែរយើងមិនមែនទៅធ្វើបាបយួនទេណាខ្មែរយើងណានៅស្រុកយួនក៏យួនធ្វើបាបមិននៅស្រុកខ្មែរជាប្រទេសខ្មែរខ្មែរវាធ្វើបាបខ្មែរគ្នាអីទៀតខ្មែរនៅស្រុកយួនយួនវាធ្វើបាបវាទៅកាន់ជើងតាគ្រាវានឹងទៅកាន់ជើងតាយួនវាដាច់កាន់ជើងខ្មែរក្រោមហីវាធ្វើជាលេះ
ណាថាស្រែនឹងធ្វើផ្លូវលបឿនលឿនវាឈូសស្រែនឹងយកទៅផ្លូវរត់វាថាវត្តនឹងកាត់ផ្លូវលបឿនលឿននឹងវាធ្វើផ្លូវស្ពានកាត់វត្តនឹងឈូសវត្តចោលហ្នឹងទៅឲ្យតែកម្ពុជាក្រៅវិជាតរោរឿងចឹងទៅបាទនេះវាមិនតរោរឿងជនជាតិយួនទេវារោរឿងជនជាតិខ្មែរតើតែប្រខ្មែរនៅស្រុកយួនខ្មែរនៅស្រុកយួនគេមិនតរោរឿងជនជាតិតើប្រទេសយួនខុសច្បាប់ឯងគេរោរឿងខ្មែរណាដែលថាស្រុកខ្មែរមានយួនទេចាប់ឯងដាក់គុកអត់បានមិនចឹងអានេះខុសគ្នាបាទនេះអញ្ចឹងខ្ញុំចង់និយាយនេះណាស្រុកវៀតណាមល្អគឺច្បាប់គេអញ្ចឹងមែនទេនៅស្រុកយើងអាក្រក់វាអត់មានអាហ្នឹងឯងបានជាភ្ញៀវទេសចរអត់មកទេបើកណាមានអាអសិលធម៌ព្រៃផ្សៃហ្នឹងអត់មកទេបើថាយើងដាក់ទៅគុំនេះដូចចិនដូចយួនមកត្រូវអត់មានអីទេអត់មានខុសទេពួកប្រទេសបើតែគាត់ថាខុសច្បាប់កិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសណាអាមេរិកលេងហ្នឹងអឺរ៉ុបវាលេងហ្នឹងវាមិនឲ្យគុំនេះរីកទេឧទាហរណ៍ចេះមែនទេពីព្រោះគុំនេះយួនគឺកុំមុនីសប្រឆាំងជាមួយចិនវាខុសគ្នាណាអញ្ចឹងវានៅជាមួយអាមេរិកហើយបើសិនជាខ្មែរធ្លាក់ទៅជាកុំមុនីសផ្ដាច់ការអានឹងជាទីតាំងរបស់ចិនដូចប៉ុលពតទៀតប៉ុលពតប្រទេសកុំមុនីសគឺជាទឹកដីរបស់ចិនកាន់កាប់បណ្ដោយជាអាយ៉ងរបស់ចិនបណ្ដោយអញ្ចឹងពួកអឺរ៉ុបនិងអាមេរិកច្បាស់ជាលេងឬកាន់តែថាសូថាហើយច្បាស់ជាលេងហ្នឹងមែនទេហេតុអីយើងខ្ញល់ទៅចុះហេតុអីបានជាអាមេរិកវាអត់យួនកុំមុនីសោះអាមេរិកបានជាវាទៅណែទៅដាក់វិនិយោគពួកយួនកុំមុនីសជាច្បាប់របស់ប្រទេសវាអញ្ចឹងធ្វើម៉េចមួយទៀតយួនកុំមុនីសប៉ុន្តែវាទុកឥទ្ធិពលចិនយុវសិននិយាយខ្មែរកុំមុនីសគឺជាដែនដីរបស់ចិនដូច្នេះគឺខ្ទេចអាហ្នឹងណាសូនរ៉ាននិយាយហ្នឹងដូចជាយុទ្ធសាស្ត្រកិច្ចការបរទេសមួយបញ្ញាអារម្មណ៍ឯងនេះជាទីប្រឹក្សាក្រៅផ្លូវការប៉ុន្តែបងប្អូនចំណុចទាំងអស់ហ្នឹងពីរចំណុចសំខាន់សំខាន់ហ្នឹងហើយណាដែល Guinness មិនចុះបញ្ជីមួយទៀតខ្ញុំនិយាយរឿងពិសេសដាច់ដោយឡែកពីគេហ្នឹងមានន័យថាកាន់បលវាមិនពិសេសដាច់ដោយឡែកពីគេណាវាឆ្លងគ្រប់តែប្រទេសហ្នឹងគ្រាន់តែវាមកទើស្រុកខ្មែរគ្រាន់តែទើវាអត់មានចាំបាច់ទេត្រូវទៅជីបកំណត់ត្រាទេមកកំណត់ត្រាដូចគ្រាន់តែថាឡានច្រើនកំណត់ត្រាមានអុកញ៉ាបន្ថែមឡានមកតម្រៀបទៀតនេះកំណត់ត្រាបន្ថែមវាចង់បានកំណត់ត្រាអញ្ចឹងឡានថៃមិនតិចណាប្រជាជនថៃប្រហែលនៅ700លានអ្នក70លានអ្នកហ្នឹងប្រជាជនខ្មែរហ្នឹងអ្នកមានប្រហែលអ្នកតើក្រៅពីហ្នឹងទៀតទៅធ្វើការសុខថៃអស់ហើយហ្នឹងអាហ្នឹងគេយកឯកតកម្មអញ្ចឹងរបស់ហ្នឹងវាញាយវាអត់ពិសេសវាអត់មានតែមួយនៅក្នុងលោកប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍តារា Miss Tony ស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់ហេដូចបងប្អូនតបខ្មោចទីបាត់ប្រហែលថ្ងៃនេះដូចលែងចូលរៀនជាមួយសូនតារាឬមួយខ្លាចឆ្លាតបើរៀនជាមួយសូនតារាខ្លាចតែឆ្លាតហ្នឹងណាមែនណាចូលមកជេមិនមែនចូលមកហ្នឹងមិនបញ្ចេញកំហឹងទេចូលលបានចំណេះដឹងអញ្ចឹងខ្ញុំសូនតារាស្វាគមន៍ជានិច្ចមានពេលកំភ្លេចចូលជេនៅក្នុងអំឡុងពេលផ្សាយផ្ទាល់ផងផលផលកុំមករបៀបផ្សាយផ្ទាល់ហើយបានជេព្រោះមិនផ្សាយផ្ទាល់ហើយអត់ចាំបាច់នៅចូលខមមិនអីទេគឺនៅខមមិនចូលលបានស្ដាប់និយាយថាម៉េចផងដូចអ្នកដែលខមមិនហ៊ុនសែនចូលមិនដឹងថាហ៊ុនសែននិយាយថាម៉េចផងណាតែបើចូលជេសូនតារាអំឡុងពេលទៅសូនតារាកំពុងទៅធ្វើអត្ថាធិប្បាយអានឹងទៅជាមនុស្សឆ្លាតហ្នឹងបងណាទៅជាអ្នកដែលមានបញ្ញាមានគុណធម៌ប្រិយជំនិតដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ដល់ត្រឹមនេះចុះអរគុណប្រិយជំនិតដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ Share វីដេអូនេះទៅកាន់ប្រិយជំនិតដទៃទៀតទូរទស្សន៍សូនតារាតរទីណាការផ្លាស់ប្ដូរផ្នត់កំណត់តរទីនោះការផ្លាស់ប្ដូរផ្នត់កំណត់តរទីណាការយល់ដឹងតរទីនោះការយល់ដឹងតរទីណាហ៊ុនសែនចប់តរទីនោះស្ដាប់សូនតារាកើនបញ្ញាផ្លែស្ដាប់ហ៊ុនម៉ាណែតអត់ទឹកដល់មែនតើស្ដាប់ហ៊ុនសែនកើតរោគចិត្តទ
ទូរទស្សន៍សូនតារាស្រាប់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃក្រោយតាមពេលវេលានៅម៉ោងដដែលសូមអរគុណសូមជម្រាបលារាត្រីសួស្តី។